តែដល់ពេលដែលយើងលើកចិត្តឡើងកាន់អារម្មណ៍នេះអត្រេះវិចារហ្នឹងក៏អត់មានន័យថាលើកចិត្តឡើងកាន់អារម្មណ៍លើកចិត្តកាន់អារម្មណ៍រងថ្ងៃស្អីទៅកំពុងចម្រើននេះគឺខ្យល់ចេញចូលណាចឹងមានន័យចឹងទៅណាសមាសង្កបៈដោយអត់ថាលើកចិត្តឡើងកាន់អារម្មណ៍ហើយរមែងកម្ចាត់ចោលនៅមិច្ឆាសង្កបៈការយល់ខុសអត់មានទេហើយដល់សមាវិជ្ជាពេលដែលយើងអង្គុយហ្នឹងយើងមិនមានអត់ទៅនិយាយកុហកអត់ទៅភូតភ័យណាទៀតទេអញ្ចឹងសមាវិជ្ជានៅពេលអង្គុយចម្រើនសមាធិនេះមានន័យថាម៉េចទេមានន័យថាព្រះអង្គសម្ដែងថាដោយអត់ថាកំណត់ថារមែងនឿយណាយចាណាដោយអត់ថាកំណត់ណាយើងកំណត់អីទៅសមាវិជ្ជាដែលយើងអត់មាននិយាយទេប៉ុន្តែនៅក្នុងមគ្គបដិបទាយើងកំពុងចម្រើនសមាធិនេះមានន័យថាកំណត់គឺកំណត់អីកំណត់ដឹងហ្នឹងណាកំណត់ដឹងសភាវៈដែលកំពុងប្រព្រឹត្តទៅហ្នឹងការបើយើងកំណត់ដឹងថាធម៌ទាំងអស់នេះការរលត់អត់មានសត្វបុគ្គលទូខ្លួនទេអញ្ចឹងរមែងនឿយណាយរមែងប្រឆាចចេញពីមិច្ឆាវិជ្ជាបានន័យថាយើងឈប់ចង់ទៅនិយាយដើម្បីឲ្យគេស្រឡាញ់គោរពរាប់អានយើងអីយើងមិនបាច់និយាយអីទៀតទេការងារអស់ហ្នឹងគឺថាយើងគិតតែសំបុណ្យកុសលហើយយើងអត់ទៅនិយាយភូតភរកុហកឬក៏ដេរឆានកថាអត់មានទេអញ្ចឹងនឿយណាយអពាក្យដេរឆានកថាអីហើយពេលដែលយើងកំណត់ដឹងថានេះសភាវៈទាំងអស់ស្ថិតក្នុងអនិច្ចំទុក្ខអនត្តាកំណត់ដឹងថាវាកើតរលត់អត់មានអីទេចាហើយពេលដែលកំពុងអង្គុយចម្រើនហ្នឹងសមាកមន្តៈកន្លងមកយើងសិក្សាថាសមាកមន្តៈមានន័យថាម៉េចការងារត្រូវមែនទេការងារត្រូវហ្នឹងគឺការងារដែលមិនមានទោសតាមផ្លូវកាយមិនទៅសម្លាប់មិនទៅលួចប្លន់មិនទៅផឹកស្រាមិនលួចប្រពន្ធកូនគេប្តីស្រីអីគេទាំងអស់ចាប៉ុន្តែពេលនេះយើងកំពុងអង្គុយចម្រើននេះវាអត់មានទៅហើយប៉ុន្តែក្នុងគណៈហ្នឹងមានន័យថាម៉េចដែលថាអង្គុយទៅអរិយមេអង្គ8ចម្រើនឡើងគឺមានន័យថាម៉េចមានន័យថាខ្នះខ្នែងណាព្រះអង្គសម្ដែងថាសមាសង្កបៈនៅពេលហ្នឹងខ្នះខ្នែងយ៉ាងម៉េចទៀតខ្នះខ្នែងនៅក្នុងកំពុងចម្រើនហ្នឹងគឺមានការម៉េចខ្នះខ្នែងយ៉ាងម៉េចទៀតខ្នះខ្នែងឲ្យបានដឹងពិតចាឲ្យដឹងពិតពីសភាវៈធម៌ដែលកំពុងប្រព្រឹត្តទៅហ្នឹងដែលមគ្គកំពុងចម្រើនឡើងហ្នឹងអញ្ចឹងការបដិងយ៉ាងនេះរមែងអីចឹងរមែងប្រឆាចនៅមិច្ឆាកមន្តៈហើយបន្ទាប់មកសមាអាជីវៈពេលនេះយើងអត់មានថាយើងក្រោស៊ីហើយយើងប្រឆាចយើងវាចាហើយចឹងពេលដែលយើងអត់សមាធិគឺយើងវាចាហើយបើន័យថាជីវិតរស់នៅប្រចាំថ្ងៃហ្នឹងយើងវាចាការជំនួយ5ប្រការវាចាអំពើអាក្រក់ទុច្ចរិតផ្សេងយើងអត់ធ្វើអីខុសនឹងច្បាប់រដ្ឋទេអញ្ចឹងក្នុងខណៈនេះព្រះអង្គសម្ដែងថាម៉េចដោយអត្ថភោផងពេលយើងអង្គុយហ្នឹងណាមានន័យថាវាចាក៏អត់មានទៅនិយាយកុហកការងារក៏អត់មានទៅធ្វើការងារខុសអញ្ចឹងសមាអាជីវៈនៅពេលនេះមានន័យថាអត្ថភោផងបានន័យថាល្អប្រសើរដែលចិត្តយើងនេះស្ងប់ពុំមានអកុសលធម៌កើតឡើងទេចាអញ្ចឹងរមែងវាចានៅមិច្ឆាអាជីវៈបានហើយទេកំពុងចម្រើនសមាធិហ្នឹងពេលដែលចេញពីសមាធិទៅឧបការៈឲ្យអញ្ចឹងទេណាឧបការៈឲ្យយើងពេលសមាធិក៏វាចានៅមិច្ឆាមគ្គទាំង8ហ្នឹងហើយពេលដែលយើងចេញទៅក៏វាចាមិច្ឆាមគ្គទាំង8ហ្នឹងដែរបើន័យថាចម្រើននៅសមាមគ្គអរិយមគ្គអង្គ8ហ្នឹងដោយបរិបូរណ៍អញ្ចឹងពេលដែលយើងសមាវិយមគ្គណាសមាវិយមគ្គយើងសិក្សាពីមុនមកថាព្យាយាមកម្ចាត់អកុសលធម៌មិនឲ្យកើតឡើងហើយព្យាយាមចម្រើនកុសលធម៌ដែលមិនតាន់កើតឲ្យកើតបើកើតឲ្យបរិបូរណ៍ទៅហើយនឹងគឺមានធម៌2បានន័យថាធម៌អាក្រក់គឺយើងលះហើយបើកើតឲ្យលះចេញបើធម៌ល្អយើងចម្រើនអញ្ចឹងក្នុងគណៈដែលពងអង្គុយចម្រើនសមាធិនេះសមាវិយមគ្គនេះឧបការៈក្នុងការប្រតិបត្តិក្នុងមគ្គហ្នឹងគឺបានន័យថាផ្គងឡើងយើងព្យាយាមផ្គងចិត្តយើងឡើងទៅណាបើចិត្តយើងនឹងវារត់ចេញក្រៅពុទ្ធបរិស័ទមួយចិត្តយើងចេញក្រៅទេទេខណៈដែលចិត្តចេញក្រៅគឺព្យាយាមទាញចិត្តមកវិញអាហ្នឹងហៅសមាមគ្គហើយទេព្យាយាមទាញចិត្តមកវិញផ្គងឡើងទៀតផ្គងឡើងកាន់អារម្មណ៍យើងឡើងវិញទៀតចាផ្គងឡើងឲ្យតាំងនៅក្នុងធម៌ដែលកំពុងប្រព្រឹត្តទៅនៅពេលសមាធិហ្នឹងណាផ្គងឡើងឲ្យដឹងនៅខ្យល់ចេញនិងចូលហ្នឹងចាអាហ្នឹងគឺយើងស្ដាប់បដាហើយយើងប្រតិបត្តិសមាធិបដាហ្នឹងស្ដាប់ដោយសមាធិហ្នឹងគឺញ៉ាំកុសលធម៌ថ្នាក់បញ្ញាឲ្យកើតទេមានថាកំពុងតែស្ដាប់ជាហេតុដល់បញ្ញាហើយកំពុងតែធ្វើទុកក្នុងចិត្តឲ្យល្អហ្នឹងក៏ឈ្មោះថាបញ្ញាកំពុងប្រតិបត្តិហ្នឹងក៏ឈ្មោះថាបញ្ញាអញ្ចឹង3ហ្នឹងក៏ដល់ព្រមទៅបើន័យថាហេតុអំណំមានបញ្ញាគឺដល់ព្រមដោយ3ហ្នឹងដែលយើងកំពុងអង្គុយចម្រើននេះហើយដល់ពេលខ្ញុំឈប់និយាយទៅពុទ្ធបរិស័ទចម្រើនតទៀតទៅនឹងខ្ញុំបញ្យល់ខាងដើមបន្តិចដើម្បីឲ្យបានជាឧបនិស្ស័យនៅក្នុងសន្តានចិត្ត
ដែលយើងសន្សំពូជត្រូវចឹងពូជត្រូវពូជល្អដែលយើងអាចជួបតែមនុស្សល្អជួបតែធម៌ល្អហើយតរដល់ព្រះនិព្វានគឺយើងមានសេចក្តីសុខច្រើនជាងទុក្ខយ៉ាងព្រោះអីព្រោះព្យាយាមកម្ចាត់នៅអកុសលធម៌ដែលហេតុនាំឲ្យកើតទុក្ខហើយព្យាយាមចម្រើនកុសលធម៌ដែលជាហេតុនាំមានសេចក្តីសុខអញ្ចឹងយើងមើលតទៀតចឹងយើងមើលក្នុងសម្បត្តិចិត្តយើងនឹងក្នុងខណៈដែលយើងកំពុងចម្រើនហ្នឹងគឺបើចិត្តនឹងវារត់ទៅណាគឺលើកចិត្តគោងឡើងវិញទៀតគោងកាន់អារម្មណ៍អាណាបានឹងវិញហ្នឹងគឺយើងកំពុងតែកម្ចាត់នៅមិច្ឆាអាជីវៈហើយបន្ទាប់មកមគ្គទី7គឺសមាសតិសមាសតិព្រះអង្គសម្ដែងថាប្រុងប្រយ័ត្នពីមុនព្រះអង្គសម្ដែងក្នុងសតិដ្ឋាន4មែនទេសមាសតិនេះគួរឃើញនៅសតិដ្ឋាន4ឯសមាវេយមៈវិញគួរឃើញនៅក្នុងសមាបត្តិធាន4តែដល់ពេលយើងកំពុងចម្រើនហ្នឹងកំពុងអង្គុយហ្នឹងសមាសតិដោយអត្ថប្រុងប្រយ័ត្នអត់មានអីដែលរំលងចោលបានទេបានន័យថាសតិរលឹកដឹងខ្យល់ចេញក៏ដឹងចូលក៏ដឹងសភាវៈធម៌ដែលកើតរលត់ហ្នឹងក៏ដឹងប្រុងប្រយ័ត្នតាមដឹងរហូតចឹងចុកដៃចុកជើងក៏ដឹងទាំងពិតបរិស័ទកំពុងអង្គុយហ្នឹងដឹងថាអូទុក្ខវេទនាកើតឡើងខ្លាំងអត់តោះណាកាយរបស់អាត្មាអញចុកដៃចុកចង្កេះចុកខ្នងចុកជើងនេះជាតួវេទនាហើយវេទនានេះអាត្មាអញជួបច្រើនណាស់ហើយច្រើនជាតិហើយបើសិនជាធ្លាក់នរកប្រែតដេរឆានវេទនាខ្លាំងជាងនេះទៀតតែពេលនេះបន់ហើយដែលអាត្មាអញកើតជាមនុស្សហើយបានតន់ធម៌ព្រះហើយបានមកប្រតិបត្តិដើម្បីឧបនិស្ស័យអញ្ចឹងវេទនានេះត្រឹមតែវេទនាប៉ុណ្ណោះណាសតិលើកដឹងកុំឲ្យមិច្ឆាសតិកើតឡើងតែកុំឲ្យត្រេះរិះខុសកុំឲ្យរលឹកខុសណាព្រះអង្គសម្ដែងថាការបសមាធិកើតនៅក្នុងពេលដែលយើងចម្រើនសមាធិនេះដែលអត្ថប្រុងប្រយ័ត្ននឹងរមែងប្រឆាចនៅមិច្ឆាសតិណាព្រះអង្គសម្ដែងនៅក្នុងទំព័រ120ភាគ71នោះពុទ្ធបរិស័ទមើលទៅឃើញទេហើយព្រះអង្គសម្ដែងច្រើនណាស់ទៀតពីរឿងសមាមៈមិច្ឆាមៈនេះអញ្ចឹងយើងឆ្លុះបញ្ចាំងមើលពេលដែលសតិនឹងប្រុងប្រយ័ត្នចប់ចនិចឃើញសភាវៈដែលកំពុងកើតរលត់តាមហេតុបច្ច័យទាំងអស់ហ្នឹងហើយព្រះអង្គសម្ដែងនៅមគ្គទី8គឺសមាសមាធិហ្នឹងព្រះអង្គសម្ដែងថាម៉េចទេពេលដែលយើងកំពុងចម្រើននេះគឺឈ្មោះថាចម្រើនឈានហើយឈាន4នេះព្រះអង្គឲ្យឃើញក្នុងឈាន4ហ្នឹងឈ្មោះថាយើងកំពុងចម្រើនទេបឋមឈានដែលបង្អោនចិត្តដឹងខ្យល់ចេញចូលឲ្យមានចិត្តតាំងមាំអញ្ចឹងពេលដែលយើងទឹកតែរៀនតិចអញ្ចឹងចិត្តយើងអត់តាំងមាំទេណាវាអាចស្ងប់មួយផ្លេតហៅថាខនិខៈសមាធិចឹងយើងសន្សំទៅគេសន្សំពូជខនិខៈសមាធិនេះឲ្យបានច្រើនប្រខនិខៈសមាធិនេះអាចកើតច្រើនកន្លែងបានពេលស្ដាប់ធម៌ក៏អាចប្រព្រឹត្តទៅនៅក្នុងខនិខៈសមាធិដែរពេលចម្រើនសមាធិឈានដំបូងទីក៏នៅក្នុងខនិខៈសមាធិនេះដែរទេពេលដែលយើងព្យាយាមចម្រើនឲ្យយូរទៅចិត្តយើងតាំងមាំអញ្ចឹងពេលដែលព្រះអង្គសម្ដែងសមាធិក្នុងទីនេះចង់សម្ដៅថាចិត្តដែលតាំងមាំមិនរេមេទេចិត្តនេះក្នុងអារម្មណ៍មូលតែមួយយើងឥឡូវនេះវាកំពុងតែមូលបន្តិចហើយវារត់ទៅវិញរត់ចោលម្ចាស់ហើយទាញមកបានបន្តិចវារត់ទៅគិតនេះគិតនោះទៀតហ่ะអញ្ចឹងធម្មជាតិនៃចិត្តវាតែងតែត្រេះរិះតែងតែគិតអញ្ចឹងហើយតែកុំបណ្ដោយទេណាកុំបណ្ដោយហើយយើងដកដង្ហើមចេញក៏ដឹងចូលក៏ដឹងហើយបង្អោនឲ្យដឹងសភាវៈពិតហ្នឹងតាំងចិត្តមាំក្នុងអារម្មណ៍មូលតែមួយចិត្តដែលដូររេមេកាត់ឡើងឲ្យដឹងថាអូចិត្តអាត្មាអញរេមេទៅណាចិត្តអាត្មាអញគិតនេះគិតនោះទៅណាអត់ប្រយោជន៍ទេអញ្ចឹងចិត្តឯងឡប់មកវិញព្រោះគិតរឿងរ៉ាវហ្នឹងចាំពេលដែលធ្វើការងារហ្នឹងចាំគិតទៅតែពេលនេះមិនមែនជាការងារទេពេលនេះគឺអង្គុយចម្រើនសមាធិអញ្ចឹងនៅពេលដែលរកទទួលទានក៏ប្រព្រឹត្តទៅក្នុងការគិតដើម្បីរកទទួលទានតែក្នុងពេលសមាធិនេះត្រូវតែគិតអំពីអាណាបាឬក៏កម្មដ្ឋានណាមួយដែលពុទ្ធបរិស័ទជាខ្លាចម្រើនតែឥឡូវពុទ្ធបរិស័ទជាខ្លាថាចង់ចម្រើនអាណាបាអញ្ចឹងក៏យើងរៀនអាណាបារហូតមកហើយក្នុងអាណាបាសតិនេះឯងក្នុងគណៈដែលយើងចម្រើននៅក្នុងរៀបអង្គ8ដែលអង្គុយចម្រើនសមាធិហ្នឹងមគ្គទាំង8ចោមរោមយ៉ាងនឹងឯងទៀតអញ្ចឹងក្នុងគណៈហ្នឹងគឺយើងមើលទៅតើពេលដែលចិត្តតម្កល់មុំក្នុងអារម្មណ៍មួយជាមួយហើយរមែងប្រឆាចនឹងមិច្ឆាសមាធិហើយហើយបើយើងអង្គុយnhư thếប៉ុន្តែចិត្តនៅតរេមេអានឹងឈ្មោះថាមិច្ឆាសមាធិទេណាអញ្ចឹងតើចិត្តនឹងក្នុងអារម្មណ៍មូលតែមួយមិនរេមេនឹងឈ្មោះថាសមាសមាធិហើយអញ្ចឹងកាលណាបើយើងចម្រើនយ៉ាងនេះរមែងនឿយណាយចាក់កិលេសទាំងឡាយនេះបងទ្រង់សម្ដែងណាហើយរមែងនឿយណាយប្រឆាចកិលេសទាំងឡាយដែលប្រព្រឹត្តទៅតាមមិច្ឆាមគ្គទាំង8ហ្នឹងមានមិច្ឆាទិដ្ឋិមិច្ឆាសង្កប្បៈ
មិច្ឆាវាចាមិច្ឆាសមន្តកមន្តៈមិច្ឆាអាជីវៈមិច្ឆាសមាវិយមៈមិច្ឆាសមាវិយមៈក៏ដូចជាមិច្ឆាសមាវិយមៈច្រឡំទៀតច្រឡំនិយាយគឺមិច្ឆាទិដ្ឋិមិច្ឆាសង្កបៈណាប្រច្ចាមិច្ឆាសង្កបៈប្រច្ចាមិច្ឆាកមន្តៈការងារខុសមកនេះមិច្ឆាកមន្តៈនឹងការងារខុសរមែងប្រច្ចាអាការងារខុសរមែងប្រច្ចានៅមិច្ឆាអាជីវៈណាហើយរមែងប្រច្ចានៅមិច្ឆាវិយមៈរមែងប្រច្ចានៅមិច្ឆាសតិរមែងប្រច្ចានៅមិច្ឆាសមាធិហ្នឹងគឺយើងចម្រើនមគ្គប្រកបដោយអង្គ8ដ៏ល្អប្រសើរនេះឯងរមែងប្រច្ចាកិលេសដែលប្រព្រឹត្តទៅតាមមិច្ឆាមគ្គទាំងអស់នោះផងរមែងប្រច្ចានៅខណ្ឌទាំងឡាយផងរមែងនឿយណាយប្រច្ចានិមិត្តទាំងពួងទាំងខាងក្រៅផងហើយរមែងនឿយណាយចំពោះគោចររបស់ចិត្តដែលប្រកបដោយការនឿយណាយនឹងផងចាអញ្ចឹងចិត្តតម្កល់សុខក្នុងមគ្គបដិបទានេះគឺល្អណាស់ទាំងអញ្ចឹងសម្ពុទ្ធលោកថាចម្រើនភាវនាឲ្យបានដឹងថាចិត្តអាត្មាអញកំពុងតែប្រព្រឹត្តក្នុងមគ្គបដិបទានេះចាអញ្ចឹងក្នុងគណៈបាននៅសោតតាសកតាគេមិមៈអនាគេមិមៈអីគឺប្រព្រឹត្តទៅអញ្ចឹងឲ្យដល់ផលវិញទាំងផលវិញគឺរួចផុតស្រឡះនឹងឯងក្នុងគណៈដែលប្រព្រឹត្តនៅមគ្គហើយបើយើងអនុវត្តមគ្គបានន័យថាជាហេតុជាមគ្គបដិបទាគឺផ្លូវដែលយើងដើរផលដែលយើងទទួលបានគឺការរួចផុតចាកកិលេសនោះឯងពេលហ្នឹងគឺព្រះអង្គទ្រង់សម្ដែងនៅពេលយើងពងអង្គុយចម្រើនហ្នឹងមានពុជញ្ញៈទាំង7ទៅចោមរោមដែរទាំងនៅព្រះអង្គសម្ដែងហ្នឹងគឺល្អប្រហែលទៀតព្រះអង្គសម្ដែងនៅទំព័រ124ពេលហ្នឹងគឺពុជញ្ញៈទាំង7ក៏ចោមរោមដែរទាំងមានសតិសម្ពុជញ្ញៈអីហ្នឹងគឺមានការប្រុងប្រយ័ត្នហ្នឹងក៏កំពុងតែប្រព្រឹត្តទៅជាមួយពេលដែលយើងកំពុងសមាធិហ្នឹងចាហ្នឹងគឺពុទ្ធបរិស័ទអាចដឹងបានថាយើងកំពុងតែប្រព្រឹត្តទៅនេះមានសតិសម្ពុជញ្ញៈទាំង7មានសតិសម្ពុជញ្ញៈបានចូលរួមធម្មវិរិយៈសម្ពុជញ្ញៈក៏មានវិរិយៈសម្ពុជញ្ញៈក៏មានបៃតិសម្ពុជញ្ញៈក៏មានបស្សទ្ធិសម្ពុជញ្ញៈនិងសមាធិសម្ពុជញ្ញៈព្រមទាំងឧបេក្ខាសម្ពុជញ្ញៈក៏ឧបការៈឲ្យដែរទាំងហើយពលៈទាំង5ក៏ចោមរោមឥន្ទ្រីទាំង5ក៏មានឥន្ទ្រីចោមរោមគឺលោកអ្នកអាចសិក្សាមើលទៅឃើញក្នុងចិត្តយើងពេលយើងចម្រើនហ្នឹងតើយើងមានសទ្ធិន្ទ្រីទេមានសទ្ធាទេគឺការជឿសុខទេគឺមានទេបើអត់មានក៏អត់អាចប្រព្រឹត្តបានទេចាមានសទ្ធិន្ទ្រីការជឿសុខហើយមានអីទៀតមានវិរិយន្ទ្រីដែរចាមានសេចក្តីព្យាយាមហើយមានសតិន្ទ្រីនេះគឺសតិប្រុងប្រយ័ត្ននឹងកើតឡើងហើយសមាធិន្ទ្រីគឺមានសមាធិកំពុងប្រព្រឹត្តទៅហ្នឹងហើយបញ្ញន្ទ្រីក៏កើតឡើងដែរការដែលឃើញច្បាស់នៅធម៌ដែលប្រព្រឹត្តទៅហ្នឹងចឹងថាធម៌ទាំងអស់ចោមរោមទាំងអស់ចឹងចឹងពុជញ្ញៈទាំង7ធម៌ដែលត្រូវត្រាស់ដឹងចឹងពុជញ្ញៈទាំង2ហ្នឹងគឺបានន័យថាពុជញ្ញទាំងឡាយដែលអត្ថថាចេញគឺនាំចេញអីទាំងចេញចាកវត្តដាក់ហ្នឹងដែលធម៌ត្រាស់ដឹងគឺនាំយើងចេញពីវត្តដាក់ដែលមានសតិសម្ពុជញ្ញគឺមានសតិដ៏ប្រុងប្រយ័ត្នយ៉ាងមានធម្មវិរិយៈហ្នឹងគឺការពិចារណានៅធម៌ហ្នឹងមានបៃតិកើតឡើងដែលឆ្អែតក្នុងកុសលធម៌មានបស្សទ្ធិការដែលស្ងប់កាយស្ងប់ចិត្តក៏កើតឡើងមានសមាធិកើតឡើងចិត្តជាឧបេក្ខាសម្ពុជញ្ញៈក៏កើតឡើងអញ្ចឹងគឺសម្ពុទ្ធបរិស័ទជាផ្លាថាយើងព្យាយាមបំពេញនេះគឺបំពេញដើម្បីទទួលបាននៅពុជញ្ញៈទាំង7ដែលព្រះអង្គបានសម្ដែងហើយទទួលបាននៅអត្ថិបាតទាំង4ដែរអត្ថិបាតទាំង4ហ្នឹងព្រះអង្គទ្រង់សម្ដែងដោយអត្ថសម្រេចឲ្យឃើញនៅធម៌ទាំងឡាយដែលយើងគួរលះនិងធម៌ទាំងឡាយដែលគួរចម្រើនចឹងក៏យើងចម្រើននេះគឺមានទាំងសមថៈទាំងវិបស្សនាព្រះអង្គសម្ដែងថាសមថៈដែលអត្ថមិនរេងាយវិបស្សនាដែលអត្ថការពិចារណាឃើញចឹងបើចិត្តនឹងស្មារតីក្នុងអារម្មណ៍មួយតែមួយមិនរេងាយហើយតែពិចារណាឃើញនៅសភាវៈធម៌ទាំងឡាយស្ថិតក្នុងអនិច្ចំទុក្ខអនត្តាអញ្ចឹងពេលនឹងញ៉ាំងឲ្យវិសុទ្ធិទាំង7ក៏បរិបូរណ៍ដែរទាំងព្រះអង្គទ្រង់សម្ដែងហើយញ៉ាំងឲ្យសមថៈនិងវិបស្សនាកាន់តែបរិបូរណ៍ដែលជាធម៌គូនឹងគ្នា
ចឹងប្រព្រឹត្តទៅដើម្បីកុសលធម៌ទាំងអស់ចឹងសូមពុទ្ធបរិស័ទជាខ្លាក្នុងការរៀនប្រតិបត្តិអប់រំចិត្តនេះគឺជាការចម្រើនកុសលធម៌ដល់ព្រមគឺមានទាំងសមថៈនិងវិបស្សនាក៏ន័យថាសិលក៏មានក្នុងនោះដែរចឹងក្នុងខណៈដែលយើងអប់រំចិត្តឲ្យបានបរិបូរណ៍មានន័យថាកម្ចាត់នៅកិលេសក្រោកគ្រៀតដោយសិលកម្ចាត់កិលេសកណ្ដាលដោយសមាធិកម្ចាត់អនុស្ស័យកិលេសដោយបញ្ញាវិបស្សនាចឹងសូមពុទ្ធបរិស័ទបានជាឧបនិស្ស័យក្នុងការសន្សំនៅក្នុងការចម្រើនសមាធិនេះប្រព្រឹត្តទៅនៅក្នុងសមាមៈវិជ្ជានៅមិច្ឆាមៈហើយប្រព្រឹត្តទៅដើម្បីបានកុសលធម៌ទៅបីថាមិនតាន់បានសម្រេចមគ្គផលដល់និព្វានក៏សូមទទួលបាននូវសេចក្តីសុខក្នុងជាតិនេះផងក្នុងជាតិមុខផងហើយឧបការៈរហូតដល់ទទួលបានសេចក្តីសុខក្នុងព្រះនិព្វានកំបីអខានឡើយសូមអនុមោទនាអ្នកគាត់មានបទពិសោធន៍ផងក្នុងការចម្រើនសមាធិនេះស្រាប់និងបានសិក្សាច្រើននិងចឹងការបប្រតិបត្តិផ្ទាល់ហើយក៏បានបង្រៀននៅសមាធិនិងច្រើនកន្លែងទោះបីថាទៅស្នាក់នៅជាបាលនៅប្រទេសញូហ្សេឡង់នោះក៏បានបើកវគ្គទៀតដល់លោកយាយលោកតាសាធុសប្បុរសដែលជ្រះថ្លាក្នុងពធនៅទីនោះដែរអញ្ចឹងក្នុងឱកាសពេលនេះសូមអញ្ជើញញោមមហាបាសិកាចូលរួមបកស្រាយក្នុងសមាធិពលៈកម្លាំងគឺសមាធិនេះតើមានអត្ថន័យដូចម្ដេចកម្លាំងគឺសមាធិតើកម្លាំងសមាធិនេះសំដៅដល់អ្វីទៅនិងហើយក៏នឹងមានអត្ថន័យខ្លឹមសារយ៉ាងដូចម្ដេចអញ្ចឹងសូមញោមជួយបកស្រាយបញ្យលនៅក្នុងកម្លាំងសមាធិនេះដើម្បីបានជាប្រយោជន៍ដល់ប្រកាសណាគុណចាស់និងញាតិញោមពុទ្ធបរិស័ទទាំងនៅទីនេះទាំងដែលតាមគេឋានដែលតាមដានតាមកញ្ចក់ទូរទស្សន៍ CTN កម្ពុជារបស់យើងសូមអនុមោទនាសាធុកណ្ណាចឹងជាបឋមខ្ញុំកណ្ណាសូមនមស្ការអង្គកាយថ្វាយបង្គំដល់គុណប្រតនត្រ័យកែទាំង3មានគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងដល់ខ្ពង់ខ្ពស់អត់ឧត្តមក្រៃលែងលើលោកនេះសូមនមស្ការអង្គកាយថ្វាយបង្គំដល់សម្ដេចមហាសង្ឃរាជដីទាំងពីរគណៈសម្ដេចព្រះសង្ឃយករងជាទីគ្រប់ស្ការៈដ៏ខ្ពង់ខ្ពស់សូមអរកាយគ្រប់ដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានុក្រមព្រះធរានុធរៈគ្រប់ព្រះអង្គព្រមទាំងព្រះគុណម្ចាស់ដែលកំពុងតែគង់នៅកន្លែងសន្តានាធម៌មានប្រតិបសទ្ធាគិរតនាជាប្រធានក្នុងការដឹកនាំសន្តានាធម៌នេះហើយក៏សូមអរកាយគ្រប់ដល់សម្ដេចត្រង់ឯកឧត្តមលោកជំទាវអរលោកស្រីពុទ្ធបរិស័ទទាំងអស់ដែលបានជើញពីទីចិត្តទីឆ្ងាយដើម្បីស្ដាប់ព្រះធម៌សិក្សាព្រះធម៌ទៅតាមរយៈការរៀនសូត្រតាមបត្រៃបិដកដែលយើងបានប្រព្រឹត្តទៅនៅអគ្គតិកាពុទ្ធកសិក្សានេះហើយក៏សូមធ្វើការរាប់អានចំពោះក្មួយសិស្សនិស្សិតទាំងអស់ផងដែរដែលយើងបានមានសទ្ធាក្នុងការស្ដាប់ព្រះធម៌ហើយថ្ងៃនេះក៏មានលោកជំទាវទៀតករណីចូលរួមផងដែរសូមធ្វើការរាប់អានចំពោះលោកជំទាវទន្ទឹមនេះដែរខ្ញុំសូមបញ្ជាក់ជូនផងដែរថាសុខភាពរបស់ខ្ញុំកន្លងមកនេះគឺមានការលំបាកដោយសារតែមានការគៀបឆ្អឹងកហើយក៏ធ្វើឲ្យមិនអាចអានសៀវភៅបានច្រើនឬក៏សរសេរសៀវភៅបានច្រើនក្នុងខណៈដែលគៀបឆ្អឹងនេះគឺបានជាបាច្រើនឆ្នាំហើយអត់បាត់ប៉ុន្តែក្រោយមកនេះគឺបានមកសិង្ហបុរីទៅសិង្ហបុរីក៏អត់បាត់ក៏ត្រឡប់មកមើលនៅញូហ្សេឡង់វិញទាំងឥឡូវនេះគឺមកញូហ្សេឡង់គឺបានក្រុមគ្រួសារអូនពូជក៏ដូចជាពុទ្ធបរិស័ទនៅទីនេះហើយមានគឺស្មាជាដើមជួយព្យាបាលគឺថាដឹកទៅពេទ្យទៅព្យាបាលមកដំបូងទីគឺទៅពេទ្យរាល់ថ្ងៃទាំងហើយទៅក៏ពេទ្យនេះគេព្យាបាលតាមលក្ខណៈវិទ្យាសាស្ត្រគឺមិនប្រើថ្នាំទេគឺក្រេពេទ្យរបស់គេនេះគេមានសម្រាប់តែពុតឆ្អឹងកាច់ឆ្អឹងយើងដកឆ្អឹងអីនេះគឺថាមានគ្រប់គ្រាន់សម្រាប់ព្យាបាលអញ្ចឹងឃើញថាសុខភាពរបស់ខ្ញុំបានក្រាន់បើច្រើនហើយបានប្រហែលជា 60% ប្រកន្លងមកនេះគឺសម្រាមមិនលក់ទេពុទ្ធបរិស័ទដឹងហើយថារូបខ្ញុំស្លេកស្លាំងប៉ុណ្ណាគឺឃើញហើយប៉ុន្តែមកដល់ពេលនេះគឺបានធូរស្រាលច្រើនទាំងឥឡូវនេះទៅពេទ្យក៏រយាលដែរមិនជាញឹកញាប់ដូចមកពីដំបូងទីទេអញ្ចឹងក៏សូមជូនដំណឹងប្រកេនដំណឹងនឹងជូនដំណឹងដល់ពុទ្ធបរិស័ទផងថាកុំព្រួយបារម្ភអីគឺសុខភាពខ្ញុំគឺអាចធូរស្រាលច្រើនហើយនឹងទៅជួបពុទ្ធបរិស័ទវិញនៅថ្ងៃទី23 ខែ 10 នេះឯងទាំងបានន័យថាខ្ញុំចេញពីនេះទៅថ្ងៃទី22
ហើយទៅដល់ស្រុកខ្មែរថ្ងៃទី23វេលាម៉ោង10ព្រឹកទៅវេលាម៉ោង9ជាង10ព្រឹកហ្នឹងគេថាទៅដល់ហើយអញ្ចឹងសូមពុទ្ធបរិស័ទកុំព្រួយបារម្ភអីសុខភាពរបស់ខ្ញុំគឺដំណើរការបានល្អច្រើនហើយប៉ុន្តែគ្រាន់ថាត្រូវមកត្រួតពិនិត្យព្យាបាលជំងឺនេះនៅពេលតាមបណ្ដាំរបស់ពេទ្យចឹងគឺថាត្រូវតែថែរក្សាសុខភាពបានល្អចឹងកន្លងមកនេះទោះបីថាខ្ញុំឈឺពិតមែនប៉ុន្តែខ្ញុំអាចនៅដើរបាននិយាយបានចឹងហើយបានជាឆ្លៀតផ្សព្វផ្សាយចូលរួមធម្មទានជាមួយនឹងប្រគុណម្ចាស់និងពុទ្ធបរិស័ទក្នុងការធ្វើធម្មទាននេះហើយម្យ៉ាងទៀតក៏បានមកញូហ្សេឡង់នេះក៏បានធ្វើធម្មទានជាមួយនឹងពុទ្ធបរិស័ទនៃនេះដែលមានសទ្ធាចិត្តថ្លាមានបងវិគីជាប្រធានដឹកនាំក្នុងការងាររៀនសមាធិវិបស្សនានេះជាដើមអញ្ចឹងក៏ទោះបីថាឈឺក៏ដោយក៏នៅតែខំប្រតិបត្តិធម៌ក៏នៅតែខំបញ្យល់ធម៌ដើម្បីសន្សំបុណ្យអញ្ចឹងសូមលើកបុណ្យកុសលទាំងអស់ប្រគេនដល់ព្រះគុណម្ចាស់ជាទីគោរពសក្ការៈគ្រប់ព្រះអង្គនិងជូនលោកជំទាវឯកឧត្តមពុទ្ធបរិស័ទទាំងអស់សូមចេះថ្លាអនុមោទនាថាដូចជាបានបំពេញនៅធម្មទាននិងមិសទានជាមួយខ្ញុំផងដែរចឹងណាសូមអនុមោទនាចឹងណាអញ្ចឹងបន្ទាប់នេះទៅខ្ញុំកណ្ណានឹងចូលរួមក្នុងពិធីក្នុងកម្មវិធីដែលយើងបានលើកឡើងនៅក្នុងប្រធានបទគឺកម្លាំងទាំង7ហើយប្រធានបទដែលខ្ញុំកណ្ណាត្រូវលើកឡើងនេះគឺកម្លាំងផសមាធិពុទ្ធបរិស័ទបានដឹងហើយថាកម្លាំងរបស់សមាធិអាចប្រព្រឹត្តទៅបានអាស្រ័យទៅដោយមានមគ្គអង្គ8ចោមរោមដែលព្រះអង្គទ្រង់សម្ដែងថាសមាសមាធិគឺមានមគ្គអង្គ7ទៀតចោមរោមគឺមានសមាទិដ្ឋិសមាសង្កប្បៈសមាវិជ្ជាសមាកមន្តៈសមាអាជីវៈសមាវិមគ្គសមាសតិមគ្គទាំង7នេះគឺជាបរិវារចោមរោមសមាសមាធិដូច្នេះសមាសមាធិអាចប្រព្រឹត្តទៅបានអាស្រ័យលើកម្លាំងច្រើនដែលជ្រោមជ្រែងមិនមែនត្រឹមតែមគ្គអង្គ7នោះទេមានន័យថាទាំងពោធិបក្ខយធម៌ទាំង37ក៏ជ្រោមជ្រែងហើយកម្លាំងទាំង7នេះក៏ជ្រោមជ្រែងផងដែរចឹងគឺមានកម្លាំងសទ្ធាបើសិនជាគ្មានសទ្ធាទេនោះมันអាចប្រព្រឹត្តនៅក្នុងប្រមច្ចរិយធម៌มันអាចប្រព្រឹត្តនៅក្នុងសិលសមាធិបញ្ញាបានទេពុទ្ធបរិស័ទដឹងហើយថាបើខ្វះសទ្ធាសូម្បីតែមកស្ដាប់ធម៌ក៏មកមិនបានដែរទាំងចាស់ទាំងក្មេងគឺពិតជាមកមិនរួចទេកុំថាឡើយដល់ទៅចម្រើនសមាធិនោះការចម្រើនសមាធិគឺជាការហ្វឹកហាត់ចិត្តអប់រំចិត្តឲ្យលះបង់បាននៅលោភៈទោសៈមោហៈទិដ្ឋិមនៈអេសាមច្ឆរិយៈជាដើមដូច្នេះការអប់រំចិត្តនេះมันអាចប្រព្រឹត្តទៅបានទេបើសិនជាគ្មានកម្លាំងសទ្ធាគ្មានកម្លាំងព្យាយាមប៉ុណ្ណាសមាធិទាមទារការព្យាយាមច្រើនណាស់បើសិនជាខ្វះការព្យាយាមគឺពិតជាលំបាកនឹងប្រតិបត្តិហើយកម្លាំងហិរិនិងអត្តបៈនេះក៏ឧបការៈមកឲ្យសមាធិដែរគឺការខ្មាស់បាបខ្លាចបាបកម្លាំងសតិដែលពុនចាស់ទៅតែសំដែងអំបញ្ញមិញក៏ឧបការៈជាកម្លាំងឲ្យមកសមាធិដែរកម្លាំងទាំងអស់ជ្រោមជ្រែងមកឲ្យមកសមាធិអាស្រ័យទៅលើការប្រតិបត្តិឲ្យបានដឹងការពិតថាក្នុងខណៈដែលចម្រើនសមាធិនោះគឺដើម្បីលះអ្វីប៉ុណ្ណាអញ្ចឹងហើយបានជាពុទ្ធទ្រង់សម្ដែងច្រើនណាស់នៅក្នុងបត្រៃពិដកអំពីសមាសមាធិដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងមហាបរិនិព្វានសូត្រក៏ទ្រង់សម្ដែងផងដែរថាសមាធិដែលអប់រំដោយសិលរមែងមានផលច្រើនអានិសង្សច្រើនបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញារមែងរួចផុតអសវៈដូច្នេះសមាសមាធិនេះគឺជាហេតុចិត្តជាបតដ្ឋានរបស់វិបស្សនាបើសិនជាគ្មានសមាធិទេនោះវិបស្សនាមិនអាចប្រព្រឹត្តទៅបានឡើយព្រោះសមាធិនេះគឺការអប់រំចិត្តឲ្យស្អាតផូរផង់ពាក្យថាស្អាតផូរផង់គឺចិត្តនេះប្រឆាកិលេសប្រឆាឧបកិលេសអញ្ចឹងថ្នាក់បើយើងសិក្សានៅក្នុងបត្រៃពិដកក្នុងបដិសង្កេតមគ្គលោកអ្នកនឹងសិក្សាមួយក្នុងភាគ68 69ភាគ70 71ព្រះអង្គទ្រង់សម្ដែងច្រើនណាស់អំពីមគ្គបដិបទាគឺសមាសមាធិប្រព្រឹត្តទៅដើម្បីវិបស្សនាអញ្ចឹងមានន័យថាសមាធិនេះមានកម្លាំងជ្រោមជ្រែងពីពោធិបក្ខយធម៌ទាំង37ផងហើយសមាធិនេះអាចមានកម្លាំងខ្លួនឯងដើម្បីកម្ចាត់អីខ្លះណាអញ្ចឹងនៅក្នុងបត្រៃពិដកភាគ71ទៀតភាគ71ពុទ្ធបរិស័ទអាចអានមើលទៅក្នុងបត្រៃពិដកភាគ71ទំព័រ192ព្រះអង្គសម្ដែងអំពីកម្លាំងរបស់សមថៈប៉ុណ្ណាអញ្ចឹងសមថៈនេះមានកម្លាំងយ៉ាងណាខ្លះទៅហើយកម្ចាត់ធម៌អីខ្លះទៅណាចំណុចនេះសំខាន់ណាស់ដែលពុទ្ធបរិស័ទសិក្សារៀនសូត្រ
ដែលយើងទាំងអស់គ្នាប្រាថ្នាទៅកាន់ព្រះនិព្វានឯព្រះនិព្វានមិនអាចទៅដល់បានទេបើសិនណាជាយើងមិនដើរតាមផ្លូវសិលសមាធិបញ្ញាទេនោះអញ្ចឹងសិលសមាធិបញ្ញានេះជាផ្លូវដែលប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខដើម្បីរំលត់ទុក្ខអញ្ចឹងសម្ពុទ្ធបរិស័ទឆ្លុះបញ្ចាំងតាមពាក្យពុទ្ធវចនៈព្រះអង្គសម្ដែងនៅក្នុងបត្រៃវិដកយើងខ្ញុំសូមលើកឡើងដើម្បីឆ្លុះបញ្ចាំងពិចារណាទាំងអស់គ្នាថាតើកម្លាំងសមថៈនោះព្រះអង្គទ្រង់សម្ដែងស្អីអ្វីខ្លះទៅប៉ុណ្ណានៅក្នុងនោះព្រះអង្គទ្រង់សម្ដែងថាសមថៈពលៈតើដូចម្ដេចនៅព្រះអង្គដាក់បញ្ជាក់ថាសមថៈពលៈតើដូចម្ដេចព្រះអង្គទ្រង់សម្ដែងថាភាពនៃចិត្តមានអារម្មណ៍តែមួយគឺមិនរេងាយដោយអំណាចនៃខមៈឈ្មោះថាសមថៈពលៈហើយព្រះអង្គសម្ដែងច្រើនទៀតទៅដោយអំណាចនៃចិត្តមិនរេងាយហ្នឹងព្រោះអីទៀតព្រោះបានលះបង់នៅកាមឆន្ទៈជាបាតៈធនមិទ្ធៈឧត្តចៈកុកចៈវិជេកិច្ឆាអញ្ចឹងសមថៈនេះមានកម្លាំងកម្ចាត់អីទៀតកម្ចាត់កិលេសកណ្ដាលកាមឆន្ទៈមានស្អីខ្លះទៅពុទ្ធបរិស័ទអាចបានដឹងសិក្សាច្រើនហើយទៀតចាមែនទេលោកយាយពេជ្រអូននៅនឹងហើយថាជាអាចនៅតែចាំខ្លះមកទៅ90ជាងមែនប៉ុន្តែមករត់តែពេលឃើញមុខរត់តែដងទៀតតស៊ូណាស់តើការដែលអប់រំចិត្តនៅក្នុងសមថៈនេះមានកុសលធម៌ឧបការៈជ្រោមជ្រែងហើយសមថៈនេះមានកម្លាំងដើម្បីកម្ចាត់កិលេសកណ្ដាលសិលកម្លាំងរបស់សិលគឺកម្ចាត់កិលេសគ្រោកគ្រាតពុទ្ធបរិស័ទដឹងហើយថាកិលេសគ្រោកគ្រាតមានស្អីខ្លះទៅកិលេសគ្រោកគ្រាតកិលេសនេះយើងអាចមើលឃើញបានគឺការដែលវាចាកការកាប់សម្លាប់លួចប្លន់លួចប្រពន្ធកូនគេផឹកស្រាលេងល្បែងស៊ីសងជាដើមកិលេសគ្រោកគ្រាតមើលឃើញនេះកម្ចាត់ដោយសិលមានកម្លាំងកម្ចាត់កិលេសគ្រោកគ្រាតនេះឯសមថៈគឺមានកម្លាំងកម្ចាត់អីគឺកម្ចាត់កិលេសកណ្ដាលនេះមើលរូបអត់ឃើញទេទៀតកាមឆន្ទៈណានៅក្នុងអីទៀតកាមឆន្ទៈនៅក្នុងអកុសលមូលនៅកន្លែងណាមូលណាទៀតកាមឆន្ទៈនៅក្នុងលោភៈមូលទៀតលោភៈមូលមានអីខ្លះមានប្រមាណដួងលោភៈមូលគឺមាន8ដួងអញ្ចឹងកម្ចាត់អីទៀតជាបត្តៈនៅក្នុងអីទៀតទោសមូល2ដួងកម្ចាត់ជាបត្តៈធនមិទ្ធៈឧត្តចៈកុកចៈវិជេកិច្ឆាឧត្តចៈកុកចៈវិជេកិច្ឆានៅក្នុងអីទៀតនៅក្នុងមោហៈមូលអញ្ចឹងកិលេសនេះកើតនៅក្នុងសន្តានចិត្តយើងអង្គុយស្ដាប់ធម៌ហ្នឹងយើងអត់ដឹងថាអ្នកណាកំពុងស្ដាប់ដោយពិតប្រាកដអ្នកណាកំពុងតែកាមឆន្ទៈគៀបសង្កត់ក្នុងខណៈដែលយើងស្ដាប់ធម៌ដោយគោរពដោយចិត្តផ្ចង់ដោយស្ងប់ស្ងាត់នេះឯងឈ្មោះថាខនិខៈសមាធិប៉ុន្តែខនិខៈសមាធិនេះមិនទាន់មានកម្លាំងគ្រប់គ្រាន់បរិបូរណ៍ដើម្បីកម្ចាត់កិលេសកណ្ដាលនេះទេក្នុងខណៈដែលយើងស្ដាប់ធម៌ដោយគោរពដោយចិត្តផ្ចង់ដោយស្ងប់ស្ងាត់នេះឯងឈ្មោះថាខនិខៈសមាធិប៉ុន្តែខនិខៈសមាធិនេះមិនទាន់មានកម្លាំងគ្រប់គ្រាន់បរិបូរណ៍ដើម្បីកម្ចាត់កិលេសកណ្ដាលនេះទេលុះត្រាណាតែប្រព្រឹត្តប្រតិបត្តិរហូតដល់អបណាសមាធិគឺចិត្តតម្កល់មុំនឹងស្មើក្នុងអារម្មណ៍មូលតែមួយអញ្ចឹងក្នុងខណៈដែលខនិខៈសមាធិនេះគឺលេីឡំដោយកុសលនិងអកុសលពេលណាចិត្តស្ងប់ជាកុសលពេលណាចិត្តអត់ស្ងប់យ៉ាងម៉េចដែរកំពុងអង្គុយនឹងនឹកឃើញត្រេកត្រអាលពេញចិត្តនឹងកូននឹងទ្រព្យសម្បត្តិនោះឈ្មោះថាកាមឆន្ទៈហើយអញ្ចឹងការប្រតិបត្តិសមាធិគឺអប់រំលះកិលេសកណ្ដាលនេះព្យាបតៈធនមិទ្ធៈឧត្តចៈកុកចៈវិជេកិច្ឆានេះជាកម្លាំងសមថៈដែលកម្ចាត់ព្រះអង្គទ្រង់សម្ដែងទៀតថាសមថៈពលៈដោយអត្ថដូចម្ដេចទៅព្រះអង្គសម្ដែងថាបុគ្គលដែលមិនញាប់ញ័រណាពុទ្ធបរិស័ទស្ដាប់នៅគាថាព្រះអង្គឲ្យបានបុគ្គលមិនញាប់ញ័រនៅក្នុងនិវរណធម៌ដោយបឋមឈានណានិវរណធម៌គឺព្រះអង្គសម្ដែងថាម៉េចទេនិវរណធម៌គឺអកុសលធម៌ដែលយើងខ្ញុំបានលើកឡើងបាញ់មិញគឺមានកាមឆន្ទៈជាបត្តៈធនមិទ្ធៈឧត្តចៈកុកចៈជាឆានឹងព្រះអង្គចាត់ជានិវរណធម៌ហើយមួយទៀតព្រះអង្គចាត់ជានិវរណធម៌ដែរគឺអីទេគឺអវិជ្ជាទេអវិជ្ជាក៏ឈ្មោះថានិវរណធម៌ដែរអញ្ចឹងព្រះអង្គសម្ដែងថានិវរណធម៌5នេះជាអាហាររបស់អវិជ្ជាណាអាហាររបស់អវិជ្ជាអញ្ចឹងបើសមាធិកម្ចាត់អាហាររបស់អវិជ្ជាអាហាររបស់អវិជ្ជារលត់ទៅតើវិជ្ជារលត់ទេវិជ្ជារលត់ទេបើអស់អាហារហើយហ្នឹងបើអត់មានបាយហូបផងហ្នឹងដូចលោកយាយឥឡូវលោកយាយអត់ភាសាបាយរស់បានទេបើអត់ឲ្យអាហារប្រគុណម្ចាស់ក៏ដូចគ្នាបើអត់ចង្ហាន់អត់អាហារក៏រស់មិនបានដែរអញ្ចឹងបើកម្លាំងសមថៈនេះ
mà này ta sao mà thạ cái lệ đấy chỉ nè cầm chặt như là thọ prang cầm chặt hà bỏ áo bị chia bát chẳng áo bị chia có rồi lót đây bỏ áo bị chia rồi lót như này thằng mày bị chia cạt lan chắc bà ông sập đại thành đi lạc thọ chết thọ để re răng mày chứ re răng banh nha mình ao lụt lọt bán re răng phơi từ cănประนิเปลี่ยนchắc bây giờ cầm chặt thọ để re răng phơiประนิเปลี่ยนcầm chặt hà bỏ áo bị chia su thà táขนมกระดาษนุปัญญาเกิดเต้แต่พอสมัยถ้าเชียนในตีน่าปัญญาในตีนุสมาธิในตีน่าปัญญาในตีนุเพราะกำปงปัดดอกปุปัญญาในพร้อมจมูกนึงวิปัสสนาบานในทางสมาธิประกอบพร้อมเราวิปัสสนาจังสมปุตบริษัทโยธาขนมคณะได้บอกว่ามันยอบย่อโดยเนื้อทอทางขนมปัททอมาเชียนตุเยเชียนตะเยเชียนนั่นจะโตแต่เชียนพอสมัยถ้าก้าบอกมันยอบย่อโดยเนื้อทอถึงปรามนี่ไอ้เชื่อกำลังเราบอกสมัทธะมวยเทียบเอาสมัยทำไมจัดได้บอกว่ามันยอบย่อในขนมรูปปัญญาปะในแก่สัญญาเนียนตัดสัญญาโดยอาการสัญชาอยตนะสมาบัตินั่นมันยอบย่อโดยไอ้เตี้ยโดยวิญญาณมันใจอยตนะสมาบัติโดยไอ้เตี้ยโดยอาการจันอยตนะสมาบัติหนึ่งโดยไอ้เตี้ยโดยเนวสัญญาเนสัญญาอยตนะสมาบัติจังมาในทางจัดบอกว่าได้มันยอบย่อโดยนิรัตท้อโดยอักษรท้อแต่งหลายในขนมรูปเชียนก็ได้อรูปเชียนก็ได้นุชมุทากำลังระบบสมัทธะเฮยเตียนจะมาเอาสมัยใครเตี้ยท่าไม่เต็นบอกว่านะกำลังระบบสมัทธะชมุทามันยอบย่อมันกำลังมันรำเพิบโดยการมาชันเตะโดยเชียร์ปาเตะทันเล็กเตะอดจักจักจิกช้านึ่งมันยอบย่อขนมเกล็ดได้ประพฤติเตยนะขนมเกล็ดได้ประพฤติเตยอ้อมจมูกนึ่งการมาชันเตะเชียร์ปาเตะทันเล็กเตะอดจักจักจิกช้าเช่นขณะได้เกล็ดเล่อดบ้านประพฤติอ้อมจมูกนิ้วหนักพอถึงปรามนุกก็ชมท้ายสมัทธะบ้านกำจัดได้จังกำลังสมัทธะไอ้กำจัดในเกล็ดเล่โกรธเกลียดอุปการะดอมเกล็ดเล่กันตาอุปการะเอามาไอ้เจ้ากำลังสมัทธะคือกำจัดจังจากไอ้เจ้าจังกดบอลสับดังเต้ถ้ากำจัดอย่างไอ้ได้พอสมได้ท่าสมาธิกำลังรอสมาธิกำจัดในการมาชันเตะโดยเนขับแม่ให้สมาธิได้ตั้งมอมของเรามูแต่มุ้ยพอสมได้ทำไมลูตรานาแต่เจ็ดนิสอาโพรพองปราชาเกล็ดปราชาอุปะเกล็ดให้บังเอาแต่นาเตี้ยเจ็ดเดินหนึ่งทึงปราชาเกล็ดอุปะเกล็ดให้นุ๊กคือบังเอาแต่นาเตี้ยคือบังเอาแต่วิปัสสนาเงียนมันในทันเงียนนะตัวสนะจังหวะบางองสมได้ในขนมปัตตาดอกเพียจัดสับนะเพียจัดสับปวดบอสับศึกษาสายชีวิตบุคคลจะอาจเมื่อเคยนะยงกันนาเลิกลานี่มันเป็นจะเปียสมได้กันนาเต้คือจะเปียสมได้ประพฤติเชื่อมัจฉาได้มีปัตตาดอกเชื่อสมอ้างกันจังยังหนึ่งเมื่อเคยท่าตาพระองค์ตรงสมได้ยังไม่คลาเนี่ยได้บอกประพฤติสมัทธะนี่ตามเมียนกำลังเอาไว้คลาให้เคลียร์น้องกางเงียไว้คลาเนี่ยเจ้าขนมขนาดนี้กดบอสัตอาจบานดังข่าวพระองค์ตรงสมได้ในขนมเชียนเนี่ยคือพระองค์สมได้จะบ้านนักเรียนในขนมปัตตาดอกเพียจัดสับตึงปัวเก้าสิบประมุยเดียนแต่พระองค์สมได้ท่านั่นเจ้ากำลังบอสัตมาท่ากันนะพระองค์สมได้ท่าปัตตามาเชียนมีอะไรเจอกันด้าอ้อมมีอะไรเจอด้ามีอะไรเจอกันด้ามีอะไรทางจังให้พระองค์ชลายเตียท่าไม่เด่นพระองค์ชลายท่าปัตตามาเชียนเมียนปะเดะปะเตียวิสุทธิขังดาวเมียนกาจำรานเรื่อยในกาสำลังปินัดเชี่ยกันดาวเมียนกาดิเรโปรมในขังจงฉันพระองค์ตรงปัญญาแต่พระองค์ปัญญาทัตตาการิเรขังดาวอากาศได้เมียนปัตตามาเชียนตุเยเชียนตะเยเชียนจะโตตะเชียนระหดดอนเลวสัญญาเนสัญญายตนะเชียนบาริตาจังรูปเชียนจังอรูปเชียนคือเมียนปะเดปะเตวิสุทธิขังดาวเมียนกาจำรานเรื่อยๆหนึ่งกาสำลังปินัดเจอกันบ้าหนึ่งเมียนการิเรขังจังโดยโปร่งตากาได้ปินัดเพียงต่อสำลังนั่นยังไม่เต้เต็มเจ้าเอาตรงสบายไม่เต็มปะเดปะเตวิสุทธิขังดาวคือเมียนแหลกหนักใบเต็มบานในทางนองขณะได้ยังจำรานสมาธิทอนาเจสตรีพอปัทธมาเชียนจัดระเมบริสัทจะทอนุนะจังบริสัทได้หาทางปะเดปะเตวิสุทธิเนาะในทางด้านตรังทาขณะได้ยังจำรานบานปัทธมาเชียน
ក្នុងគណៈដែលប្រព្រឹត្តទៅនៅក្នុងបឋមឈានដែលមានអង្គឈានទាំង5គឺមានវិតកៈវិចារៈបិតិសុខៈឯកតាឧបេក្ខាចិត្តចឹងក្នុងគណៈដែលលោកអ្នកចម្រើនអង្គឈានទាំង5នេះអង្គឈានទាំង5នេះកំចាត់និរធម៌ទាំង5អញ្ចឹងនៅក្នុងពេលដែលបឋមឈានកើតឡើងព្រះអង្គសម្ដែងថាចិត្តរមែងប្រឆាធម៌តើអីទៀតធម៌ដែលជាសត្រូវរបស់សមាធិធម៌ជាសត្រូវរបស់សមាធិមានស្អីខ្លះទៀតព្រះអង្គសម្ដែងថាម៉េចធម៌ជាសត្រូវរបស់សមាធិគឺអកុសលធម៌ទាំងឡាយណាបាទនេះព្រះអង្គសម្ដែងថាក្នុងគណៈដែលចិត្តប្រឆាកាមទាំងឡាយប្រឆាអកុសលធម៌ទាំងឡាយប្រឆានិវធម៌ទាំងឡាយឯងបានដល់បឋមឈានហើយចម្រើនលោតទៅទៀតតយឈានចតុតឈានរហូតទៅអញ្ចឹងក្នុងខភាគខាងដែលយើងចម្រើនសមាធិជាកម្លាំងរបស់សមថៈនោះគឺកម្ចាត់នៅអកុសលធម៌ទាំងឡាយអញ្ចឹងសូមយល់ចាំឲ្យច្បាស់ចំណុចហ្នឹងទៅណាមិនមែនចម្រើនសមាធិដើម្បីជាប់ទួលខ្លួនដើម្បីជាប់នឹងកុសលធម៌ដើម្បីជាប់នឹងពាក្យថាអញទៅចម្រើនសមាធិអញទៅធ្វើធម៌អញទៅស្ដាប់ធម៌នោះទេការចម្រើនសមាធិគឺប្រព្រឹត្តទៅដើម្បីមើលឃើញមានត្រឹមតែនាមនិងរូបប៉ុណ្ណោះដូចជាលោកអ្នកចម្រើនអានាបានសតិខ្យល់ដង្ហើមចេញចូលព្រះអង្គចាត់ទុកថាជារូបឯសុភាពដឹងនៃខ្យល់ដង្ហើមចេញចូលនោះគឺចិត្តអញ្ចឹងគឺមានតែនាមធម៌និងរូបធម៌ដែលកំពុងចម្រើនសមាធិនោះហើយចម្រើនសមាធិគឺបានន័យថាម៉េចគឺកម្ចាត់កិលេសមិនមែនចម្រើនកិលេសឲ្យជាប់នឹងរូបបញ្ញខណ្ឌនោះទេអញ្ចឹងសម្ពុទ្ធបរិស័ទយល់ថាក្នុងគណៈដែលយើងចម្រើនសមាធិគឺដើម្បីកម្ចាត់នៅធម៌ជាសត្រូវរបស់សមាធិគឺអកុសលធម៌ទាំងឡាយអញ្ចឹងព្រះអង្គសរុបឲ្យអកុសលធម៌ទាំងឡាយពុទ្ធបរិស័ទដឹងហើយទេណាចាយើងខ្ញុំមិនបាច់រំលឹកទេចាអញ្ចឹងក្នុងគណៈមួយទៀតដែលព្រះអង្គសម្ដែងថាតើលំអបត់កណ្ដាលមានអ្វីជាកណ្ដាលក្នុងការចម្រើនសមាធិនោះណាព្រះអង្គសម្ដែងថាម៉េចត្រង់ចិត្តដែលដើរឆ្ពោះទៅកាន់សមថនិមិត្តនឹងហៅថាអីទេថាជាកណ្ដាលហើយអញ្ចឹងត្រង់ការដែលដើរឆ្ពោះពុទ្ធបរិស័ទអាចដឹងថាចិត្តដែលដើរឆ្ពោះចិត្តនឹងចេះដើរទេចិត្តនឹងមានជើងហ៎ចិត្តមានជើងហ៎ចិត្តអត់ជើងទេប៉ុន្តែដើរលឿនទេដើរលឿនហ៎ឥឡូវខ្ញុំនៅយូរសឡិននឹកឃើញទៅលោកយាយនឹកប្រូចទៅបដៅចិត្តលឿនមែនតើហើយពុទ្ធបរិស័ទនៅហ្នឹងនឹកឃើញខ្ញុំមកដល់ខ្ញុំភ្លាមមែនទេអញ្ចឹងចិត្តនេះអត់ជើងប៉ុន្តែដើរលឿនណាហើយដើរទៅខាងណាទៀតចិត្តនេះទៅជេងណាបើយើងអត់អប់រំទេចិត្តនេះទៅជេងណាដើរទៅខាងអីទៅខាងតាអាក្រក់ចាទៅគិតទៅរឿងអាក្រក់ចិត្តនេះទៅខាងអាក្រក់លឿនជាងទៅខាងល្អមែនទេដកពិសោធន៍មួយខ្លួនឯងទៅដឹងហើយចឹងចិត្តហ្នឹងបើថាឲ្យអប់រំមកខាងល្អឲ្យស្ងប់កុំឲ្យគិតអីកុំឲ្យមានឧត្តចៈកុកចៈអណ្ដែតដងរេនេះប៉ុន្តែចិត្តនេះអត់ទេតើអត់មានសតិគ្រប់គ្រងដូចគុណចាស់សម្ដែងហើយព្រោះថាសតិអ្នកចម្រើនកម្មដ្ឋានមិនមែនយើងអ្នកចម្រើនកម្មដ្ឋានទេបើចម្រើនសមាធិអត់មានសតិអត់ទៅរួចទេអញ្ចឹងតែរត់សតិចិត្តរត់ចោលម្ចាស់ហើយអញ្ចឹងក្នុងគណៈហ្នឹងយ៉ាងម៉េចទៅចិត្តដើរទៅណាទៀតចិត្តដើរទៅតាមកោចរតាមអារម្មណ៍គឺខ្យល់ចេញខ្យល់ចូលខ្យល់វែងក៏ដឹងខ្យល់ខ្លីក៏ដឹងខ្យល់ទ្រោគ្រាតក៏ដឹងខ្យល់ល្អិតក៏ដឹងក្នុងគណៈដែលចិត្តដើរតាមខ្យល់ដង្ហើមចេញចូលនឹងកលៈកណ្ដាលហើយទៀតហើយដល់ព្រះអង្គសម្ដែងថាម៉េចទេពេលដែលចិត្តនេះដើរកាន់ទៅកាន់សមថនិមិត្តណាជាកណ្ដាលនោះព្រោះអីទៀតព្រោះសេចក្តីស្អាតពុទ្ធបរិស័ទដឹងថាស្អាតអីទេគឺចិត្តនេះស្អាតប្រឆាកិលេសដឹងថាចិត្តយើងទៅទឹកដោយកិលេសទេដឹងទេដឹងថាចិត្តនឹងប្រឡាក់ច្រើននេះទេមួយថ្ងៃប្រឡាក់ច្រើននេះទេឥឡូវឧទាហរណ៍ប្រៀបដូចពាងពីរចុះពាងមួយដាក់ធម៌សពាងមួយដាក់ធម៌ខ្មៅឥឡូវចិត្តយើងប្រៀបដូចអញ្ចឹងចុះតែចិត្តដែលដាក់ពាងខ្មៅគឺអកុសលធម៌ទៅណាឯពាងសគឺកុសលធម៌តើចិត្តប្រឡាក់កុសលធម៌និងអកុសលធម៌ខាងណាប្រឡាក់ច្រើនជាងចឹងចាយើងមើលមួយថ្ងៃចាក់ចូលពាងខ្មៅប៉ុណ្ណាចាក់ចូលពាងសប៉ុណ្ណាបើយកចិត្តនឹងមកបើសិនជាចាប់ចិត្តនឹងបានយកមកដាក់ក្នុងពាងយើងចាប់អាចិត្តអាក្រក់មកដាក់ក្នុងពាងខ្មៅហើយចាប់ចិត្តល្អមកដាក់ពាងសមើលមួយចាប់ដាក់ពាងណាពេញមុនគេទៀតហ៊ានឆ្លើយពិតទេហ៊ានឆ្លើយពិតទេយ៉ាពាងខ្មៅពេញមុនឬក៏ពាងសពេញមុនទាំងពុទ្ធបរិស័ទនៅយូរសឡិនគាត់ឆ្លើយថាពាងខ្មៅពេញមុនណាចាអញ្ចឹងពុទ្ធបរិស័ទនោះខ្ញុំជឿថាពេញមុនដូចគ្នាទាំងព្រោះអីព្រោះចិត្តនេះមិនងាយអប់រំទេទាំងហើយវាទៅប្រឡាក់នឹងលឿនណាអាខាងប្រឡាក់លឿនផុតហើយបដៅណៃនាំចឹងបើងាយស្ដាប់ចិត្តនេះទៅជេររូបធម៌កណាអញ្ចឹងក្នុងគណៈហ្នឹង
បើពេលខ្មៅវាទៅមុនលឿនអញ្ចឹងយើងត្រូវមកខំអប់រំចិត្តឲ្យបានល្អលះអកុសលធម៌ដោយការចម្រើនសមាធិវិបស្សនានេះឯងទៀតអញ្ចឹងព្រះអង្គសម្ដែងខាងចុងអីត្រង់ដែលចិត្តស្ទុះទៅកាន់សមថនិមិត្តនោះឈ្មោះថាការឈ្មោះទៅអញ្ចឹងក្នុងខណៈដែលយើងឈ្មោះទៅណាទៀតឈ្មោះទៅនិរោធឈ្មោះទៅវិមុតឈ្មោះទៅកាន់រំលត់ទុក្ខឈ្មោះទៅកាន់អីការរួចផុតចាកទឹកអញ្ចឹងក្នុងខណៈដែលយើងមើលសម្លឹងផ្ទៀងផ្ទាត់ក្នុងការអនុវត្តនៅក្នុងសមាធិនេះជាកម្លាំងរបស់សមាធិត្រូវផ្ទៀងផ្ទាត់យ៉ាងម៉េចទៀតផ្ទៀងផ្ទាត់តើអាត្មាអញពិតជាចម្រើនសមាធិនឹងអប់រំចិត្តឲ្យស្អាតផូរផង់មែនទេឬក៏ចម្រើនសមាធិនឹងប្រកបដោយអកុសលធម៌ប្រកបដោយឧទ្ធចកុកច្ឆៈនេះជាចំណុចសំខាន់ទៀតដែលត្រូវពិនិត្យចា៎អញ្ចឹងក្នុងគណៈដែលយើងផ្ទៀងផ្ទាត់ចិត្តនេះតើកំពុងសមាធិនឹងចិត្តនៅក្នុងឯកកតៈចិត្តទេក្នុងឯកកតាទេនៅក្នុងឧបេក្ខាចិត្តទេចា៎អញ្ចឹងកិច្ចដែលពិនិត្យផ្ទៀងផ្ទាត់នេះគឺផ្ទៀងផ្ទាត់អញ្ចឹងផ្ទៀងផ្ទាត់ខ្យល់ដង្ហើមចេញវិញក៏ដឹងចូលក៏ដឹងខ្យល់ទាំងពួងក៏ដឹងខ្យល់ល្អិតក៏ដឹងខ្យល់ក្រោកក៏ដឹងពេលចិត្តស្ងប់ក៏ដឹងសម្លឹងផ្ទៀងផ្ទាត់ស្អីទៀតមើលចិត្តទៀតចិត្តនេះប្រកបដោយវិតកៈវិចារៈបៃតិសុខៈឯកតានិងឧបេក្ខានឹងដែរឬទេផ្ទៀងផ្ទាត់មើលថាតើបៃតិយ៉ាងម៉េចដែលជួបសុខៈយ៉ាងម៉េចដែលជួបឯកកតាចិត្តយ៉ាងម៉េចដែលជួបអញ្ចឹងផ្ទៀងផ្ទាត់នឹងពុទ្ធវចនៈផ្ទៀងផ្ទាត់នឹងកិច្ចប្រតិបត្តិរបស់ខ្លួនតើដោយពុទ្ធវចនៈសម្ដែងដែរឬទេនេះជាចំណុចសំខាន់ចា៎ដែលព្រះអង្គថាឲ្យយើងចម្រើនរឿយណាសម្លឹងពិនិត្យជាកណ្ដាលហ្នឹងគឺមានលក្ខណៈដែលត្រូវផ្ទៀងផ្ទាត់យ៉ាងហ្នឹងឯងហើយដល់ខាងចុងយ៉ាងម៉េចទៀតព្រមរីករាយខាងចុងនេះរីករាយខាងចុងហ្នឹងឯងដែលព្រះអង្គទ្រង់សម្ដែងថាជាកម្លាំងរបស់សមថៈដែរគឺយ៉ាងម៉េចទៀតព្រះអង្គទ្រង់សម្ដែងថាការដែលរីករាយខាងចុងមានលក្ខណៈ4យ៉ាងដោយអត្តម៉េចមិនប្រព្រឹត្តកន្លងនៅពួកធម៌ដែលកើតក្នុងបឋមឈាននោះនេះដែលពុទ្ធបរិស័ទត្រូវបានដឹងអប់រំចិត្តឲ្យបានដឹងច្បាស់ថាក្នុងពេលសមាធិដោយព្រះសារីបុត្របានសម្ដែងក៏ដូចជាពុទ្ធជាម្ចាស់ទ្រង់សម្ដែងនៅក្នុងជាមួយភិក្ខុទាំងឡាយដែលសម្ដែងថាមនីភិក្ខុទាំងឡាយព្រះសារីបុត្រដែលចម្រើនសមាធិប្រកបដោយវិបស្សនាចំនួនកន្លះខែនៅរយៈពេលកន្លះខែព្រះអង្គបានសម្រេចជាព្រះអរហន្តគឺលោកចម្រើនសមាធិដោយយ៉ាងណាទៅនឹងព្រះអង្គសម្ដែងថាព្រះសារីបុត្របានចម្រើនសមាធិដោយពិចារណាឃើញនៅអីទៀតពេលដែលចិត្តព្រះអង្គស្ងប់ហើយព្រះអង្គពិចារណាឃើញនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាអីទៀតជាបោសជាអពាតជាព្រួញសណាជារបស់ពុកផុយដែលអត់អាចជាប់ជំពាក់នៅក្នុងបញ្ញខណ្ឌបានទេអញ្ចឹងព្រះអង្គសម្ដែងថាមិនប្រព្រឹត្តកន្លងនៅក្នុងធម៌ពួកធម៌ក្នុងបឋមឈានតើពួកធម៌ក្នុងបឋមឈានមានអីខ្លះបានន័យថាប្រព្រឹត្តតាមលំដាប់អត់មានរំលងទេបានន័យថាក្នុងគណៈដែលចម្រើនគឺវិតកៈដែលលើកចិត្តឡើងកាន់អារម្មណ៍ប្រព្រឹត្តទៅវិតកៈរលត់ទៅវិចារៈកើតឡើងវិចារៈដកកាន់អារម្មណ៍បានច្បាស់លាស់ហើយវិចារៈរលត់ទៅបៃតិកើតឡើងបៃតិដែលកើតឡើងនេះសេចក្តីសុខឆ្អែតនៅក្នុងកុសលធម៌កាលបើសុខឆ្អែតនេះចម្រើនរឿយៗទៅពិចារណាត្រឹមតែបៃតិទៅនោះចឹងបៃតិរត់ទៅសុខៈកើតឡើងសុខៈត្រឹមតែជាសុខនៅក្នុងបឋមឈានទុតិយឈានប៉ុណ្ណោះតែមិនមែនជាសត្វបុគ្គលទូខ្លួនឡើយចឹងក្នុងគណៈយើងពិចារណាថាសុខតែនោះត្រឹមតែសុខតែនោះអត់ជាប់ជំពាក់ទេនោះសេចក្តីសុខរត់ទៅគេកតាឧបេក្ខាចិត្តកើតឡើងចឹងមានន័យថាអត់ប្រព្រឹត្តកន្លងនៅពួកធម៌នៅក្នុងបឋមឈានហើយនឹងដឹងថាក្នុងខណៈដែលវិតកៈកើតឡើងគឺកំចាត់អីចឹងកំចាត់ធនមិត្តៈចាក្នុងខណៈដែលវិចារៈកើតឡើងកំចាត់អីវិជិកិច្ឆាក្នុងខណៈដែលបៃតិកើតឡើងតើកំចាត់អីជាបាតៈក្នុងខណៈដែលសុខៈកើតឡើងកំចាត់អីគឺកំចាត់នៅឧត្តចកុកច្ឆៈនៅក្នុងខណៈឯកតាចិត្តកើតឡើងកំចាត់អីចឹងកំចាត់កាមឆន្ទៈអញ្ចឹងដឹងការពិតប្រព្រឹត្តទៅនៅពួកធម៌ទាំងអស់ក្នុងបឋមឈាននោះនេះបានន័យថាសេចក្តីរីករាយព្រមខាងចុងមិនមែនរីករាយសប្បាយដោយសារឆ្នេះឆ្នោតទេណាចាអញ្ចឹងរីករាយមួយទៀតតែមិនចឹងព្រះអង្គស្បែកថាដោយឥន្ទ្រីទាំងឡាយមានរសតែមួយឥន្ទ្រីទាំងឡាយមានរសតែមួយមានទាំងសទ្ធិន្ទ្រីណារហូតដល់សមាធិន្ទ្រីណាឥន្ទ្រីទាំង5ហ្នឹងមានអីទៀតសទ្ធិន្ទ្រីវិរិយន្ទ្រីសត្តន្ទ្រីសមាធិន្ទ្រីនិងបញ្ញន្ទ្រីអញ្ចឹងឥន្ទ្រីទាំង5ហ្នឹងមានរសតែមួយយ៉ាងម៉េចចឹងគឺអីចឹងរសតែមួយគឺវិមុតចឹងវិមុតគឺការរួចផុតស្រឡះចាកដែលព្រះអង្គសម្ដែងវិមោកទាំង8វិមោកទាំង8នៅក្នុងរូបជាតិអរូបជាតិគឺវិមុតហ្នឹងគឺរួចចាកចឹងរួចចាកកិលេសដោយបឋមឈានរួចចាកកិលេសដោយទុតិយឈានអញ្ចឹងក្នុងគណៈដែលពុទ្ធបរិស័ទលោកចម្រើនបឋមឈានក្តីទុតិយក្តីតតិយឈានក្តីបានន័យថាមានរសតែមួយគឺដើម្បីលះកិលេសទាំងហើយចំណុចមួយទៀតព្រះអង្គរីករាយព្រមព្រះអង្គសម្ដែងថាម៉េច
năm nơi chia diêm đo ăn pri từng lục bạn này tập chia diêm chấm ra nơi có sầu lộc thoi bạn đọc rốt mùi tiết cứ xếp ở dưới bạn này ta chấm ra hai chấm ra tiết rồi hốt rồi lẹt cái lẹtประกอบដោយវិបស្សនារួចផុតចាក់ទុកទៅណាចឹងខ្ញុំកាត់ណាសំរួមចំណែកប៉ុណ្ណឹងបើសិនជាលោកលោកខ្វះខាតដោយប្រការណាសូមមេត្តាអធិស្ឋានសូមអនុមោទនាចឹងយើងសិក្សាបន្តទៀតដោយយើងគិតពេលដល់ពេលបញ្ចប់វគ្គសិក្សាហើយពុទ្ធបរិស័ទក៏បានយល់ច្រើនខ្លះដែរហើយចឹងទោះបីថាមិនយល់ទាំងអស់ក៏ដោយប៉ុន្តែការសិក្សារំឯងប្រកបដោយបញ្ញាក្នុងការគ្រប់ស្ដាប់នេះជាឧបនិស្ស័យដែលសន្សំបាននេះដូចជាពុទ្ធបរិស័ទបានប្រាប់ខ្ញុំហើយថាពីមុនមិនយល់អីសោះតែឥឡូវបានយល់មួយចំនួនដែរហើយទោះបីថាស្ដាប់ទៅคลิกមែនតែអាចមានកសែតនឹងយកទៅចាក់ស្ដាប់តែពុទ្ធបរិស័ទដាក់កសែតមញេថតនឹងគឺច្រើនគ្នាចឹងគឺពុទ្ធបរិស័ទអាចសិក្សាស្ដាប់បណ្ដាហើយស្ដាប់អ្នកប្រាជ្ញបណ្ឌិតទាំងឡាយបណ្ដាហើយបើមានពេលឱកាសគឺសូមស្ដាប់ប្រសង់ដែលលោកសម្ដែងធម៌គុណចាស់ប្រធានចៅអធិការនៅទីនេះក្តីឬក៏អានបត្រៃបិដកក្តីទាំងដើម្បីឲ្យបានយល់អំពីការអប់រំចិត្តនេះព្រះពុទ្ធទ្រង់សម្ដែងច្រើនសម្ដៅទៅលើការអប់រំចិត្តនេះឯងក្នុងគណៈដែលយើងបានអប់រំចិត្តបានល្អហើយឈ្មោះថាជាបុគ្គលដែលឈ្នះខ្លួនឯងទេឈ្នះអ្វីៗលើโลกនេះមិនប្រសើរដូចជាឈ្នះខ្លួនឯងទេគឺឈ្នះអកុសលធម៌ទាំងឡាយដែលកើតឡើងចឹងព្រះអង្គទ្រង់សម្ដែងអំពីការអប់រំចិត្តនៅក្នុងមជ្ឈិមាបដិបទាគឺការចម្រើនសមាធិនេះសំខាន់ណាស់ដែលព្រះអង្គសម្ដៅទៅលើសិលសមាធិបញ្ញាឬក៏សិលឬក៏ទានសិលភាវនាទៀតភាវនានេះគឺសំដៅលើសមថភាវនានិងវិបស្សនាភាវនាហើយការចម្រើនសមថវិបស្សនានេះជាវិធីសាស្ត្រដើម្បីអប់រំចម្រើននៅសតិបញ្ញាស្មារតីដើម្បីអប់រំចិត្តអប់រំចិត្តឲ្យស្ងប់រងាប់ក៏ដូចជាអប់រំចម្រើនសតិបញ្ញាស្មារតីឲ្យបានយល់ដឹងអំពីសភាវៈធម៌ពិតដែលកំពុងប្រព្រឹត្តទៅអញ្ចឹងពុទ្ធបរិស័ទអាចនឹងបានយល់ខ្លះហើយក្នុងពេលយើងសមាធិនោះមិនមែនបិទភ្នែកទទេនោះទេឬក៏ទន្ទិញតែពុទ្ធោឬក៏ខ្យល់ចេញចូលនោះទេគឺសតិតាមដឹងរហូតទាំងសតិតាមដឹងរហូតគឺក្នុងពេលសភាវៈធម៌ដែលកើតឡើងបានន័យថាក្នុងខណៈពេលដែលពុទ្ធបរិស័ទអង្គុយចម្រើនសមាធិហ្នឹងសភាវៈធម៌ទាំងអស់ដែលកើតឡើងគឺមាននៅក្នុងសតិប្បដ្ឋានสูตรព្រះអង្គទ្រង់សម្ដែងច្បាស់ណាស់ទាំងដែលចម្រើនសមាធិបានន័យថាចម្រើនអាណាបានសតិឲ្យបានបរិបូរណ៍ទៅនឹងញ៉ាំងសតិប្បដ្ឋាន4ឲ្យកើតឡើងសតិប្បដ្ឋាន4នេះចម្រើនបរិបូរណ៍ទៅនាំឲ្យពុទ្ធិបានន័យថាពុទ្ធិបរិយធម៌ទាំង37ជ្រោមជ្រែងតែព្រះអង្គទ្រង់សម្ដែងថានឹងបានធ្វើជាង្គៈទាំង7ធ្វើជាង្គៈ7នេះចម្រើនឲ្យបរិបូរណ៍ទៅនឹងបានវិជ្ជាវិមុតតិគឺបញ្ញាចាក់ធ្លុះនៅរិសច្ចធម៌នោះឯងចឹងការចម្រើននេះគឺយើងបំពេញតាមផ្លូវអរិយមគ្គអង្គ8ទៅតាមពុទ្ធអាវាទរបស់ព្រះតមានប្រភិយចឹងសូមពុទ្ធបរិស័ទធ្វើយ៉ាងណាអប់រំចិត្តនៅក្នុងសមាសមាធិនេះឲ្យបានល្អនៅក្នុងសមាមគ្គទាំងកុំឲ្យទៅជាមិច្ឆាមគ្គកុំឲ្យคล้ายទៅជាមិច្ឆាសមាធិឬក៏មិច្ឆាសតិឬក៏មិច្ឆាវិរិយមគ្គអីជាដើមចឹងក្នុងគណៈនេះគឺយើងព្យាយាមហើយទាំងព្យាយាមកម្ចាត់អកុសលធម៌នៅក្នុងសន្តានចិត្តព្យាយាមចម្រើនកុសលធម៌ដែលកំពុងមាននៅក្នុងពេលសមាធិនោះគឺសតិបញ្ញាស្មារតីដឹងច្បាស់ថាក្នុងគណៈដែលចិត្តលើកឡើងកាន់អារម្មណ៍ក្នុងគណៈដែលលើកចិត្តឡើងកាន់អារម្មណ៍គណៈនោះយ៉ាងម៉េចទៀតព្រះអង្គសម្ដែងថានោះជាអង្គនៃឈានទី1គឺវិតកៈចឹងយើងដឹងសភាវៈធម៌វិតកៈនេះចម្រើនយូរទៅវិតកៈនេះកំចាត់អីគឺកំចាត់នៅឋានមិត្តៈជានិវរណធម៌ជាអកុសលធម៌ដែលយើងបានសិក្សាហើយថានិវរណធម៌ទាំង5ជាអកុសលធម៌ដែលរារាំងផ្លូវទៅកាន់និព្វានគឺរារាំងចិត្តយើងនេះមិនអាចភ្លឺថ្លាបានដូច្នេះរារាំងបញ្ញាមិនឲ្យកើតផងដែរព្រោះថានិវរណធម៌ការបរិយារាំងនិវរណធម៌នេះកើតឡើងពុទ្ធបរិស័ទមិនអាចពិចារណាឃើញទុក្ខអនិច្ចំអនត្តាអីបានទេទៀតហើយក៏មិនអាចឃើញពិចារណានៅជីវិតសង្វេគនៅជីវិតដែរទៀតជាងក្នុងគណៈដែលយើងត្រេះរិះខុសគិតខុសហើយតែប្រព្រឹត្តខុសរឿងរ៉ាវច្រើនណាស់អញ្ចឹងព្រះអង្គឲ្យយើងអប់រំចិត្តនេះក្នុងគណៈដែលយើងចម្រើនគឺត្រូវដឹងសភាវៈធម៌ដែលកំពុងប្រព្រឹត្តទៅហ្នឹង
ដោយអំណាចនៃការចម្រើនខ្យល់អាណាបានសតិបានន័យថាខ្យល់ចេញក៏ដឹងចូលក៏ដឹងតាមសតិតាមដឹងរហូតដល់ខ្យល់វែងកើតឡើងក៏ដឹងថាខ្យល់វែងប្រកបឡើងក៏ដឹងថាខ្យល់វែងប្រកបហ្នឹងគឺនៅពេលដែលយើងរៀនអំពីខណៈចិត្តយើងអាចដឹងហើយដឹងកាន់តែច្បាស់ទៀតអញ្ចឹងក្នុងខណៈនេះពុទ្ធបរិស័ទត្រូវដឹងថាពីតករលត់ទៅវិចារៈកើតឡើងអញ្ចឹងវិចារៈនេះជាតួអង្គឈានទី2ដែលដល់តួកម្ចាត់អីទៀតកម្ចាត់វិជេកិច្ឆាសេចក្តីសង្ស័យក្នុងគុណរតនត្រ័យសេចក្តីសង្ស័យក្នុងមគ្គបដិបទាហ្នឹងថាត្រូវឬមិនត្រូវអញ្ចឹងពេលដែលយើងលើកចិត្តឡើងកាន់អារម្មណ៍ដែលមានវិតកៈខាងដើមបន្ទាប់មកវិតកៈរត់ទៅវិចារៈកើតឡើងសតិតាមដឹងរហូតទៅណាតាមដឹងខ្យល់ដង្ហើមចេញចូលទាំងអស់អញ្ចឹងវិតកៈនេះវិចារៈនេះគេដល់តួកម្ចាត់អីវិជេកិច្ឆាបានន័យថាកុសលធម៌កម្ចាត់អកុសលធម៌ដោយខ្លួនឯងស្វ័យប្រវត្តិយើងមិនបាច់គិតថាអញត្រូវកម្ចាត់វិជេកិច្ឆាដោយប្រការនេះប្រការនោះអត់ទេទេគឺកុសលធម៌ជាអ្នកដល់តួកម្ចាត់អកុសលធម៌កម្ចាត់អាហាររបស់អវិជ្ជានិរធម៌នេះជាអាហាររបស់អវិជ្ជាអញ្ចឹងបើអវិជ្ជានេះឲ្យអាហាររហូតមានន័យថាគេរស់រហូតប៉ុន្តែសមាធិជាអ្នកដល់តួកម្ចាត់អាហាររបស់អវិជ្ជាធ្វើឲ្យអវិជ្ជាស្លាប់អញ្ចឹងហើយបានជាបញ្ញាកើតឡើងដែលព្រះអង្គសម្ដែងថាបញ្ញាដែលអប់រំដោយសមាធិមានផលច្រើនអានិសង្សច្រើនព្រោះអីទៀតព្រោះថាសមាធិនេះអ្នកកម្ចាត់អកុសលធម៌ទាំងឡាយកិលេសកណ្ដាលហ្នឹងគឺកម្ចាត់អស់ទាំងអង្គឈានទាំង5ជាអ្នកដល់តួកម្ចាត់អញ្ចឹងឈ្មោះថាសមាធិតតែយើងចម្រើនដល់អបបនាឈានទៅអបបនាសមាធិទៅណាក្នុងខនិកសមាធិនេះមិនឈ្មោះថាសមាសមាធិទេសមាធិតាមប្រតិមេភាពគឺសមាធិដែលមានអង្គទាំង7ចោមរោមហើយមានទាំងពោធិបក្ខយធម៌ទាំង7ចោមរោមមកដែរទៀត37ពោធិបក្ខយធម៌37ចោមរោមផងដែរបានន័យថាជ្រោមជ្រែងសមាធិនេះមានកម្លាំងកាន់តែខ្លាំងដើម្បីកម្ចាត់កិលេសកណ្ដាលកម្ចាត់កិលេសគ្រោកគ្រាតហើយដើម្បីអីទៀតដើម្បីជាបតតឋានជាជើងទ្ររបស់វិបស្សនាព្រោះអីព្រោះបញ្ញាកំពុងកើតក្នុងពេលសមាធិនោះឯងដែលចម្រើនសមាធិឈ្មោះថាចម្រើនសតិបញ្ញាស្មារតីកុំបីរលត់សតិទេព្រះអង្គទ្រង់សម្ដែងហើយទៀតព្រះអង្គមិនសម្ដែងចំពោះបុគ្គលដែលចម្រើនរលត់សតិនោះទេអញ្ចឹងក្នុងគម្ពីរបត្រៃ10អង្គទ្រង់សម្ដែងឲ្យយើងបានដឹងច្បាស់នៅសភាវៈធម៌ដែលកំពុងកើតរលត់តាមហេតុបច្ច័យនេះឯងពុំមានយើងជាអ្នកធ្វើទេទៀតដូច្នេះពេលនេះយើងខ្ញុំសរុបជូនដើម្បីពុទ្ធបរិស័ទបានជ្រាបថាយើងកំពុងប្រតិបត្តិនេះគឺមានតែអីទៀតមានត្រឹមតែនាមនិងរូបប៉ុណ្ណោះខ្យល់ដង្ហើមចេញចូលចាត់ទុកថាជានាមអត់ចាត់ទុកថាជារូបទៀតវាកើតរលត់ក្នុងរូបបងចាត់ជារូបឯចិត្តដែលដឹងចាត់ទុកជានាមអញ្ចឹងចិត្តគេដឹងសភាវៈទាំងអស់មិនយើងជាអ្នកដឹងនេះចិត្តគេជាអ្នកដឹងគ្រប់សភាវៈទាំងអស់ឯសតិគឺអ្នកចម្រើនកម្មដ្ឋានព្រោះសតិជាអ្នកតាមដឹងជាអ្នកតាមមើលខ្លំមើលចិត្តកុំឲ្យចិត្តចេញក្រៅចេញចាកកម្មដ្ឋានអត់ឲ្យចេញចាកអារម្មណ៍កម្មដ្ឋានដែលយើងចម្រើនគឺខ្យល់អាណាបានេះទេអញ្ចឹងសតិគឺអ្នកគ្រប់គ្រងចិត្តអញ្ចឹងមានយើងឯណាអត់មានទេណាអត់មានយើងនៅក្នុងនឹងទេតែនិយាយថាយើងគ្រាន់តែស្ដាប់បានទេជាលោកកវោហាជាការសន្មត់ដើម្បីឲ្យបានស្ដាប់យល់គ្នាថាមានខ្ញុំឈ្មោះនេះឈ្មោះនោះអ្នកនេះប្រុសស្រីអីចឹងនេះជានាមបញ្ញត្តិប៉ុណ្ណោះទេអញ្ចឹងក្នុងខណៈដែលយើងចម្រើនសមាធិនេះគឺប្រកបដោយវិបស្សនាបានន័យថាមានអារម្មណ៍មโนបនិឈានគឺយកអីទេយកបញ្ញត្តិជាអារម្មណ៍ពេលដែលចម្រើនដឹងបញ្ញត្តិស្គាល់ច្បាស់បញ្ញត្តិហើយគឺយកអីយកបរមត្តជាអារម្មណ៍វិញបានន័យថាយកលក្ខណៈអីលក្ខណៈកើតរលត់ស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តានោះហៅថាលក្ខណោបនិឈានគឺសំដៅយកវិបស្សនាញាណនេះឯងចឹងពុទ្ធបរិស័ទចម្រើនត្រូវឲ្យដឹងថាយើងកំពុងចម្រើនដើម្បីប្រកបដោយបញ្ញាប្រកបដោយវិបស្សនាមិនសមាធិដោយល្ងឹតល្ងងអង្គុយថ្មិចអត់ដឹងអីទេណាអញ្ចឹងក្នុងពេលដែលសមាធិគឺយើងដឹងសភាវៈធម៌ការរលត់វិចារៈរលត់ទៅឧបការៈអីចឹងបៃតៈកើតឡើងអញ្ចឹងបៃតៈជាតួអីសុខៈអញ្ចឹងពេលដែលយើងអង្គុយចម្រើនសមាធិនេះទុក្ខវេទនាចុកដៃចុកជើងក៏យើងដឹងថានោះជាទុក្ខវេទនាហើយបង្អោនមកខ្យល់ចេញចូលវិញពេលដែលយើងអង្គុយយូរទៅអត់ធន់យូរទៅសតិតាមដឹងរហូតបៃតៈកើតឡើងក៏ដឹងថាអូនេះសុខវេទនាតាហ្នឹងសុខវេទនាតែសុខវេទនាប៉ុណ្ណោះអត់មានយើងអត់មានបុគ្គលទូខ្លួនទេគេកើតរលត់តាមហេតុបច្ច័យរបស់គេអត់មានយើងជាអ្នកបង្កប់បានទេពុទ្ធបរិស័ទមើលតែយើងអាចបង្កប់ថាឲ្យសមាធិចិត្តនឹងនៅនឹងតែរហូតតាមចិត្តយើងទេអត់ទាន់បានទេ
តណាតែយើងលះកែឡាអស់នឹងអាចបង្កប់ចិត្តបានហើយតែឥឡូវនេះយើងនៅក្រោមឥទ្ធិពលរបស់ចឹងសូមបន្តយើងត្រូវតែបានយល់ដឹងទៀតថាក្នុងគណៈដែលវេទនាសុខវេទនាក្តីទុក្ខវេទនាក្តីដែលកើតឡើងនោះត្រឹមតែវេទនាប៉ុណ្ណោះចឹងយើងតាមដឹងសភាវៈដែលកំពុងអង្គុយនឹងប្រព្រឹត្តទៅដោយប្រកបអញ្ចឹងទៅមិនមែនថាតែអង្គុយចាំសន្លឹងមើលវេទនាកើតឡើងឬក៏សុខវេទនាកើតឡើងអត់ទេគឺយើងតាមដឹងតាមសភាវៈដែលកំពុងកើតឡើងនៅពេលអង្គុយសមាធិហ្នឹងទាំងទុក្ខវេទនាទាំងសុខវេទនាពេលដែលបិតរត់ទៅសុខៈកើតឡើងក៏តាមដឹងថាសុខៈទៅនោះចឹងសុខៈកើតឡើងនេះសុខៈគេកំចាត់អីចឹងគេដើរតួកំចាត់នៅឧត្តចកកច្ឆៈហើយបិតដែលកើតឡើងគេដើរតួកំចាត់នៅព្យាបាទៈចឹងក្នុងខណៈដែលយើងកំពុងចម្រើនសមាធិនេះគឺកុសលធម៌កើតឡើងដល់ព្រមទាំងកុសលធម៌ថ្នាក់សិលទាំងថ្នាក់សមាធិទាំងវិបស្សនាក៏កំពុងប្រព្រឹត្តទៅជាមួយគ្នាផងដែរហើយពុទ្ធិបតិយធម៌37កំពុងប្រព្រឹត្តទៅអរិយមេអង្គ8ក៏កំពុងប្រព្រឹត្តទៅដូចយើងខ្ញុំបានលើកឡើងច្រើនដងហើយថាកុសលធម៌ជ្រោមជ្រែងអស់គ្នាក្នុងខណៈហ្នឹងយើងកំពុងឃើញស្អីមានសមាធិ4ក៏នៅក្នុងហ្នឹងសតិប្បដ្ឋាន4ក៏នៅក្នុងហ្នឹងទៀតអតិបាត4ពលៈ5ឥន្ទ្រី5អីនៅក្នុងហ្នឹងទាំងអស់ទាំងពេលដែលយើងចម្រើននោះត្រូវដឹងចឹងត្រូវដឹងថាកុសលធម៌កំពុងប្រព្រឹត្តទៅចម្រើនទៅអតិបាត4ពលៈ5ឥន្ទ្រី5អីនៅក្នុងហ្នឹងទាំងអស់ទាំងពេលដែលយើងចម្រើននោះត្រូវដឹងចឹងត្រូវដឹងថាកុសលធម៌កំពុងប្រព្រឹត្តទៅចម្រើនទៅចឹងបើសុខៈកើតឡើងគឺដល់តួកំចាត់អីកំចាត់នៅអីចឹងសុខៈកំចាត់ឧត្តចកកច្ឆៈឧត្តចកកច្ឆៈនេះតើព្រះអរហន្តទៅអស់ទាំងត្រឹមយើងនេះនៅមិនងាយទេដែលពុទ្ធបរិស័ទអង្គុយទៅចាស់ថាចិត្តចរត់ទៅដល់ធម្មតាទេទាំងដំបងទីចឹងហើយមិនខុសអីពីយើងអត់ធ្លាប់ដែលអត់ទៅសេអសហ្នឹងកខគោខងងគេឲ្យទៅសេមិនទៅសេត្រូវទាំងទៅសេមិនចេញទេតើតខំរៀនទៅសេហើយទៅសេទៀតគូខ្លងទិញផងដើម្បីបានចាំយ៉ាងណាមិញប្រតិបត្តិធម៌ដូចគ្នាទាំងតើតែតស៊ូព្យាយាមណាស់ទៅបានចឹងក្នុងគណៈដែលសុខៈរលត់ទៅឧបេក្ខាឯកតាចិត្តកើតឡើងក៏ដឹងថាចិត្តនេះតាក់មមនឹងស្មើក្នុងអារម្មណ៍មួយតែមួយជាចិត្តទៅនោះចឹងចិត្តដែលដឹងសភាវៈធម៌ទាំងអស់កើតរលត់គឺជាចិត្តតែប៉ុណ្ណោះឯងអត់មានយើងទៅប្រកបវិជ្ជាអីទេគេដឹងតាមសភាវៈតាមហេតុបច្ច័យដែលកើតរលត់នឹងឯងចឹងក្នុងគណៈដែលឯកតាចិត្តតម្កល់នឹងស្មើកើតឡើងបានន័យថាតាមហេតុបច្ច័យដែលយើងចម្រើនអានាបានសតិនេះឯងដែលតាមសតិរលឹកដឹងជាប់នេះឯងដែលឃើញថាចិត្តជាឯកតានេះគឺតម្កល់នឹងស្មើក្នុងអារម្មណ៍មួយតែមួយជាចិត្តស្ងប់ស្ងប់ចាស់អកុសលធម៌ទាំងឡាយអត់មានតទៅទៀតទេអកុសលធម៌ទាំងឡាយអត់មានជ្រៀតជ្រែកចូលនៅក្នុងខណៈដែលយើងកំពុងចម្រើនដល់អបណាសមាធិអបណាចិត្តនេះទេទៀតចឹងក្នុងខណៈដែលចិត្តស្ងប់នេះពុទ្ធបរិស័ទក៏បានដឹងហើយថាឯកកតាចិត្តនេះគេដើរតួកំចាត់អីកំចាត់កាមឆន្ទៈអញ្ចឹងកាមឆន្ទៈធនមិត្តឧត្តចកុចៈជាឆានេះគឺស្ថិតនៅក្នុងអកុសលមូល3ដួងទៀតពុទ្ធបរិស័ទនឹងដឹងហើយដែលយើងខ្ញុំធ្លាប់បញ្ជាក់ឲ្យដែរចា៎នេះក៏តែសរុបមកវិញឲ្យឃើញថាយើងចម្រើននឹងទន្ទឹមនឹងកំចាត់នៅនិរធម៌5ក៏កំចាត់អកុសលធម៌ទាំងឡាយដែរអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងបឋមឈានព្រះអង្គសម្ដែងថាម៉េចវិខការបប្រះចាអីទៀតប្រះចាអកុសលធម៌ទាំងឡាយប្រះចាអីទៀតនិរណធម៌ទាំងឡាយណាបានដល់បឋមឈានបាននេះថាបឋមឈានទុតិយឈានចតុតឈានទោះបីថាมันប្រព្រឹត្តទៅបានរហូតក៏ពិតមែនតែជាការដែលអប់រំចិត្តឲ្យស្ងប់មួយរយៈដើម្បីចម្រើនបញ្ញាស្មារតីទៀតក្នុងគណៈដែលចម្រើនបញ្ញាស្មារតីដើម្បីអីទៀតដើម្បីលះកិលេសនេះឯងបញ្ញាស្មារតីចម្រើនទៅនឹងដើម្បីអីទៀតដើម្បីដឹងសភាវៈធម៌ពិតដែលកើតឡើងតាមហេតុបច្ច័យហើយកើតរលត់អត់មានអ្វីទៀងទាត់ទេដែលយើងឃើញថាស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តាវាអត់ទៀងហើយវាប្រែប្រួលទៅហើយយើងអត់អាចបង្កប់បញ្ជាបានណាចំណុច3ហ្នឹងណាអនិច្ចំគឺមិនទៀងទុក្ខគឺវាប្រែប្រួលទៅវាអត់នៅនឹងដដែលទេអនត្តាអត់មានខ្លួនទេអញ្ចឹងបើព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងថារបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាជាទុក្ខរបស់នោះក៏មិនមែនជារបស់យើងដែរអញ្ចឹងប្រមូលយកមកអីមិនមែនផងយើងហើយជារបស់ទុក្ខទៀតយើងយកទុក្ខផងយកមិនមែនផងយើងមកធ្វើអីមានន័យថាពេលចម្រើននឹងឯងដែលធ្វើឲ្យចិត្តយើងមិននឿយណាយប្រះចាកទំរេកដល់ឃើញសភាវៈធម៌ពិតកំពុងប្រព្រឹត្តទៅអញ្ចឹងទើបយើងដឹងថាម៉េចទៅដឹងថាកន្លងមកយើងយល់ច្រឡំយើងយល់របស់ដែលមិនទៀងថាទៀងយើងរបស់យល់ច្រឡំមិនទៀតទេរបស់ដែលជាទុក្ខយើងថាសុខរបស់ដែលមិនមែនខ្លួនថាខ្លួនអញ្ចឹងបានយើងកើតទុក្ខក្នុងវដ្តសង្សារអត់ចេះចប់ទេណា
ចឹងពុទ្ធបរិស័ទពិនិត្យសង្កេតមើលទៅពេលយើងកំពុងចម្រើននេះកុសលធម៌ជាអ្នកដើរតួកម្ចាត់អកុសលធម៌ហើយមើលឃើញការពិតថាចិត្តដឹងសភាវៈទាំងអស់ត្រឹមតែចិត្តវេទនាដែលសោយអារម្មណ៍ក៏ដឹងតែត្រឹមតែវេទនាសញ្ញាដែលកើតរួមជាមួយនឹងចិត្តក៏ដឹងត្រឹមតែសញ្ញាការចាំប៉ុន្តែការរលត់តគ្នាបញ្ញាក៏មិនមែនផងយើងចិត្តដែលអប់រំនោះក៏មិនមែនផងយើងណាអត់មានផងយើងអីទាំងអស់ទាំងកុំថាចម្រើនវិបស្សនាផងអញចម្រើនសមាធិផងអញអត់មានទេអត់មានអីផងយើងទាំងអស់អញ្ចឹងសភាវៈដែលតាមដឹងគឺសតិបញ្ញាស្មារតីគេជាអ្នកដឹងចិត្តជាអ្នកសោយអារម្មណ៍ជាអ្នកដឹងអញ្ចឹងបញ្ញាជាអ្នកត្រេះរិះចិត្តជាអ្នកដឹងបញ្ញាជាអ្នកត្រេះរិះដឹងខុសដឹងត្រូវអញ្ចឹងក្នុងគណៈនេះពុទ្ធបរិស័ទต้องដឹងថាសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានជាផ្លូវមូលតែមួយដែលប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធដើម្បីអីចឹងដើម្បីបាននៅព្រះនិព្វានហើយផ្លូវនេះជាផ្លូវដ៏ត្រឹមត្រូវណាស់ពុទ្ធបរិស័ទកាលណាបលោកចម្រើនឲ្យដឹងត្រឹមធម៌ឃើញថាធម៌កើតរលត់មានអកុសលនិងកុសលលាយគ្នាពេលយើងកំពុងចម្រើនដំបូងទីមែនទេពុទ្ធបរិស័ទឃើញដឹងចឹងទេពេលដែលចិត្តដែលដូររេមីទៅអារម្មណ៍ផ្សេងចេញចាក់កម្មដ្ឋាននឹងជាអកុសលជាអកុសលធម៌មិនមែនយើងណាបើយើងប្រកបវាបានតែអត់បានទៅតែយើងប្រំប្រែងទាញព្យាយាមមកតែដើម្បីអប់រំចិត្តនេះឲ្យនៅក្រៅបង្កប់របស់យើងវិញម្ដងអញ្ចឹងមួយទៀតមិនចឹងឲ្យឃើញថាពេលដែលយើងចម្រើនដឹងសតិរលឹកដឹងតាមដឹងសភាវៈធម៌ដែលកើតហ្នឹងបេតិសុខៈឯកតាឧបេក្ខាចិត្តហ្នឹងជាកុសលធម៌ជាចិត្តប្រកបដោយកុសលហ្នឹងក៏ជាធម៌ដែរធម៌មានកុសលមានអកុសលមានអព្យាកតៈជាដើមចឹងក្នុងគណៈយើងចម្រើនអាណាបានសតិកម្មដ្ឋានខ្យល់ដង្ហើមចេញចូលនេះគឺឧបការៈឲ្យយើងបានដឹងទាំងអស់ទាំងសមថៈទាំងវិបស្សនានេះដែលចម្រើនហ្នឹងគឺដល់ព្រមដោយកុសលធម៌ដែលជ្រុំជ្រែងគ្នាហើយមានកម្លាំងអាចកម្ចាត់កិលេសកដាលក៏បានកិលេសក្រោកគ្រៀតក៏បានពេលកំពុងសមាធិហើយអាចកម្ចាត់កិលេសអនុស័យកិលេសស្ដើងបានព្រោះអីព្រោះពេលដែលសមាធិនេះព្រះអង្គសម្ដែងតែមិនទេព្រះអង្គសម្ដែងក្នុងគណៈដែលចិត្តតម្កល់នឹងស្មើក្នុងអារម្មណ៍មួយតែមួយចិត្តនេះឯងជាចិត្តទន់គួរដល់ភាវនាកម្មចិត្តនេះបង្អោនទៅណាបង្អោនទៅវិបស្សនានៅកំពុងអង្គុយពេញភ្នែកនឹងឯងអត់មានដើរទៅវិបស្សនាឯណាដើរទៅអង្គុយឯណាទៀតទេគឺបានន័យថាក្នុងភ្នែកតែមួយហ្នឹងក្នុងភ្នែកតែមួយហ្នឹងគឺចម្រើនសិលក៏មានហ្នឹងសមាធិក៏មានហ្នឹងវិបស្សនាក៏មាននៅហ្នឹងគ្រាន់តែចេញចាអារម្មណ៍ប៉ុណ្ណោះហើយអារម្មណ៍ទាំងនេះមិនមែនចេញចាដាច់ស្រឡះពីគ្នាទេសម្ពុទ្ធបរិស័ទយល់ថាកុសលធម៌ជ្រុំជ្រែងឲ្យកុសលធម៌ការដែលចេញចាអារម្មណ៍ពីបញ្ញត្តិជាអារម្មណ៍មកលក្ខណូបនិឈានមកពីមកលក្ខណៈជាអារម្មណ៍នៅក្នុងភ្នែកតែមួយអារម្មណ៍នឹងគ្រាន់តែអីចឹងនៅក្នុងអាណាបានសតិតែមួយណាពុទ្ធបរិស័ទต้องយល់កម្មដ្ឋានតែមួយទេគ្រាន់តែមួយត្រេះរិះពិចារណាមួយនាំឲ្យចិត្តស្អាតផូរផង់ពេលដែលចិត្តស្អាតផូរផង់នឹងឯងទៅបញ្ញាពិចារណាឃើញនៅសភាវៈធម៌ទាំងអស់ស្ថិតក្នុងអនិច្ចំទុក្ខអនត្តាពុទ្ធបរិស័ទសម្លឹងមើលពិចារណាមើលទៀតចឹងហើយបានព្រះអង្គសម្ដែងថាអ្នកដែលប្រតិបត្តិចម្រើនឲ្យបានបរិបូរណ៍នៅសតិប្បដ្ឋាន4អាចសម្រេចជាព្រះអរហន្តតនភ្នែកក្នុងបច្ចុប្បន្នជាតិហ្នឹងឬក៏យូរទៅតាមឧបនិស្ស័យបើខំគឺអាច7ឆ្នាំឬក៏ច្រើនឆ្នាំទៅទៀតទៅឬក៏តិចថ្ងៃទៅទៀតទៅតាមឧបនិស្ស័យចឹងមានន័យថាម៉េចទេមានន័យថាការចម្រើនភាវនានេះសំខាន់ណាស់ដែលអ្នកខ្លះបដិសេធថាមិនបាច់អង្គុយចម្រើនសមាធិអីហ្នឹងគឺជាការយល់ច្រឡំហើយទៀតព្រោះការចម្រើនសមាធិដើម្បីអប់រំចិត្តដើម្បីចម្រើនកុសលធម៌ដល់ព្រមគឺឧបការៈឲ្យទៅវិបស្សនាផងហើយជួយចម្រើនកុសលធម៌ថ្នាក់សិលកម្ចាត់នៅកិលេសក្រោកគ្រៀតផងកិលេសកដាលផងនៅអនុស័យកិលេសផងចឹងបានព្រះអង្គសម្ដែងពីគណៈចិត្តអំពីជីវ័នចិត្តអីហ្នឹងគឺសម្ដៅទៅលើចំណុចអស់នឹងឯងទៀតអំពីចិត្តចេតសិករូបនិព្វាននេះគឺត្រូវយល់ពីអារម្មណ៍ឲ្យបានច្បាស់យល់អំពីចិត្តឲ្យបានច្បាស់ចឹងយើងមើលគណៈចិត្តដែលយើងកំពុងប្រព្រឹត្តទៅហ្នឹងចិត្តហ្នឹងមានន័យថាម៉េចទេសូមរំលឹកម្ដងទៀតបញ្ជាក់ជូនចិត្តនេះគឺធម្មជាតិដែរដែលដឹងនៅអារម្មណ៍ចិត្តនេះជាធម្មជាតិដែលសន្សំអារម្មណ៍សោយអារម្មណ៍តែរិះគិតក្នុងអារម្មណ៍ហើយគណៈចិត្តគឺកើតរលត់ទៅពុទ្ធបរិស័ទយើងមើលអត់ដឹងបើយើងរៀនទៅបានយើងដឹងថាអូចិត្តនេះកើតរលត់ទៅមួយគណៈចឹងបាននៅគណៈដែលយើងដឹងបៃតេគណៈចិត្តផ្សេងគណៈដែលដឹងសុខៈគណៈចិត្តផ្សេងគណៈដឹងថាចិត្តជាឧបេក្ខាឬក៏អត់ឯកតាឬគណៈចិត្តផ្សេង
ចឹងចិត្តនេះកើតលត់តគ្នាតាមលំដាប់ការដែលកើតលត់តគ្នាតាមលំដាប់នេះឯងដែលចិត្តនេះដែលព្រះអង្គទ្រង់សម្ដែងថាចិត្តនេះជាធម្មជាតិដែលដឹងអារម្មណ៍តែស្ទុះទៅកាន់អារម្មណ៍សន្ទុះចិត្តដែលស្ទុះទៅកាន់អារម្មណ៍ហៅថាវិថីចិត្តដែលយើងកំពុងតែប្រតិបត្តិដឹងពីវិតកវិចារៈបិតិសុខៈឯកតាដឹងតាមលំដាប់ហ្នឹងហៅថាវិថីចិត្តជាកន្លងផ្លូវរបស់ចិត្តដែលកើតរលត់តាមហេតុបច្ច័យមិនមែនយើងជាអ្នកបង្កប់ទេយើងដឹងអំពីកន្លងចិត្តហ្នឹងកើតរលត់តាមហេតុបច្ច័យពុំមានណាមួយអាចបង្កប់វិជាបានរហូតឡើយលើកលែងតែព្រះអរហន្តឬលើកលែងតែយើងអប់រំចិត្តនេះបានហើយអានឹងលែងចាក់តែងសង្ខារធម៌ទៀតហើយបានតែលែងការចាស់ឈឺស្លាប់ហើយអញ្ចឹងយ៉ាងម៉េចចឹងបុគ្គលដែលចម្រើនសមថភាវនាឬវិបស្សនាភាវនាហ្នឹងទៅរួមគ្នាតែម្ដងហ្នឹងប្រកបដោយព្រះអង្គសម្ដែងថាចម្រើនធម៌គូនឹងគ្នាគឺសមថនិងវិបស្សនាហ្នឹងឯងជួនកាលអ្នកខ្លះមានអធិស្ឋានចម្រើនសមថមុនវិបស្សនាកើតក្រោយខ្លះចម្រើនវិបស្សនាមុនសមថកើតក្រោយខ្លះសមថនិងវិបស្សនាជាគូនឹងគ្នាមិនអាចប្រព្រឹត្តកន្លងគ្នាបានទេទៀតសមថនិងវិបស្សនាទុសុខៈបរិកៈក៏មិនអាចដណ្ដងបានដែរនៅតែចម្រើនសមាធិត្រឹមបឋមฌាននឹងដើម្បីកម្ចាត់កិលេសកណ្ដាលហើយឧបការៈទៅវិបស្សនាអញ្ចឹងអត់អាចតិចបានពីផ្លូវដែលព្រះអង្គសម្ដែងសង្គ្រោះថាសិលសមាធិបញ្ញាចាអត់មានផ្លូវវៀងណាឬផ្លូវម្លងណាផ្លូវផ្លោះណាត្រង់ណាជាងសិលសមាធិបញ្ញានេះទេត្រូវតែទៅតាមនឹងឯងក៏ធ្ងន់ស្រាលខុសគ្នាប៉ុណ្ណឹងជាស្រ័យធ្ងន់ម្ខាងប៉ុន្តែត្រូវតែទៅទាំងអស់ដោយអនិច្ចំទុក្ខអនត្តាអញ្ចឹងណាដូចជាបុគ្គលដែលធ្ងន់ទៅដោយការពិចារណាត្រូវពិចារណាដែលព្រះអង្គសម្ដែងថាប្រនិព្វានអារម្មណ៍របស់ប្រនិព្វានគឺមានអីមានអនិច្ចំទុក្ខអនត្តាអញ្ចឹងក្នុងគណៈហ្នឹងបុគ្គលទាំងអស់ហ្នឹងពិចារណាឃើញអញ្ចឹងហើយប៉ុន្តែមានធ្ងន់ស្រាលខុសគ្នាទៀតអ្នកខ្លះក៏ធ្ងន់ទៅដោយអនិច្ចំទៅអ្នកខ្លះក៏ធ្ងន់ដោយទុក្ខទៅអ្នកខ្លះក៏ធ្ងន់ដោយអនត្តាទៅអញ្ចឹងបានជាព្រះអង្គសម្ដែងនៅវិមោក3ជាឈ្មោះនៃព្រះនិព្វានហ្នឹងមកពីអីទៀតមកពីអារម្មណ៍នេះតែព្រះអង្គសម្ដែងនៅក្នុងបត្រៃវិដកក៏មានច្រើនដែរទៀតបានន័យថាចិត្តរបស់បុគ្គលយើងម្នាក់ៗហ្នឹងគឺមិនដូចគ្នាទេទៀតអត់ជាស្រ័យសន្សំខុសៗគ្នាចា៎អញ្ចឹងការបើចិត្តស្ងប់ណាចិត្តស្មើបញ្ញាពិចារណាឃើញព្រះនិព្វានហ្នឹងជាទីស្ងប់ចា៎លះកិលេសដើម្បីរំលត់នៅសង្ខារធម៌ទាំងឡាយអញ្ចឹងបានន័យថាចិត្តនេះស្ទុះទៅកាន់ព្រះនិព្វានតែម្យ៉ាងទេចា៎ដែលមានវិមោកទាំងអស់3ដែលព្រះអង្គសម្ដែងអារម្មណ៍របស់ព្រះនិព្វានគឺក្នុងវិមោក3នេះយ៉ាងម៉េចទៀតអត់ជាស្រ័យខុសៗគ្នាក្នុងខណៈដែលវិបស្សនាញាណកើតឡើងដែលយើងចម្រើនសមាធិហើយបង្អោនទៅវិបស្សនាណាបង្អោនទៅវិបស្សនាក្នុងសម័យដែលវិបស្សនាញាណកើតឡើងនេះគឺជាឈ្មោះនៃព្រះនិព្វានគឺយ៉ាងម៉េចចឹងគឺមួយឈ្មោះថាអនិមិត្តវិមោកអនិមិត្តវិមោកនេះមានន័យថាចិត្តរួចស្រឡះចាកកិលេសព្រោះបញ្ញាពិចារណាឃើញនៅសង្ខារធម៌ទាំងឡាយរមែងកើតរលត់ចាឃើញនៅចិត្តសម្គាល់នៅនិមិត្តទាំងឡាយនិមិត្តមាននៅក្នុងការចម្រើនសមាធិនេះយើងដឹងហើយណាចាណានិមិត្តបានន័យថាខ្យល់ដង្ហើមចេញចូលក៏ជានិមិត្តខ្យល់វែងនិមិត្តវែងយ៉ាងម៉េចខ្លីយ៉ាងម៉េចខ្យល់ល្អិតសុខុមយ៉ាងណាចាហើយឃើញពន្លឺយ៉ាងណាឃើញបានន័យថានិមិត្តឱកាសនិមិត្តបដិភិនិមិត្តយ៉ាងណានៅក្នុងពេលចម្រើនសមាធិហ្នឹងគឺឃើញទៅបានន័យថាឃើញទាំងអស់ហ្នឹងស្ថិតក្នុងអនិច្ចំទុក្ខអនត្តាសំទោសស្ថិតនៅក្នុងអនិច្ចំមិនទៀងណាអញ្ចឹងក្នុងគណៈដែលលោកពិចារណាមិនទៀងលោកធ្ងន់ខាងមិនទៀងហ្នឹងនឹងឈ្មោះថាអនិមិត្តវិមោកនឹងវិមោកមួយបើស្វាអីដោយសារតែហេតុដែលសម្គាល់ថាមិនទៀងរូបក៏មិនទៀងវេទនាសញ្ញាសង្ខារក៏មិនទៀងអ្វីលើលោកនេះគឺមិនទៀងលោកធ្ងន់ទៅមិនទៀងហ្នឹងប៉ុន្តែមិនមែនថាអត់ឃើញជាទុក្ខជាអនត្តាទេលោកឃើញប៉ុន្តែពេលហ្នឹងមានអនិច្ចំជាអធិបតីជាធំនឹងហៅថាអនិមិត្តវិមោកហើយមួយទៀតព្រះអង្គមិនចឹងដែលពុទ្ធបរិស័ទបង្អោនទៅវិបស្សនាញាណហើយគឺថាដឹងថាព្រះនិព្វានជាទីរំលត់ទុក្ខបង្អោនទៅព្រះនិព្វានដោយអីទេដោយអារម្មណ៍មួយទៀតគឺមិនដែលថាបង្អោនក្នុងខណៈដែលមគ្គកើតឡើងមានព្រះនិព្វានជាអារម្មណ៍ប្រព្រឹត្តទៅដោយអាការៈគ្មាននិមិត្តហ្នឹងក្នុងខណៈហ្នឹងគឺ
cứ lô ban Picharana và nhằm xong mình chạy vì ăn bật tạo vì máu mình tích cực sân chóc tên nó khả năng đời lục này chấm ra nó xong ban vô tha nó khả năng đời lục này chấm ra cứ dân khơi sau khi bị bật tích công pong một bật tay nữa để tham mình tiền nó khơi thế nó không mẹ cái chủ quan nó ra ta sừng tu chết thế đó mẹ cái chủ quan cái sừng tu chết để cai lá nó về điên chấm ra samadhi ní cứ sừng tu chết nó ban đăng theo sau khi bị thua tiếng ó thắt nó ăn để chăng thế mình tiền đấy là ngày khơi cai luật chân không cả nó hai ta ăn để cha xong rồi không tốt thế ăn cha nó pasama đó bây giờ cầm pong chấm ra nó hai ta khơi cho mình tiếng mình đây ta chỉ ăn cha nó pasama chỉ aram á mà đây ta vô mình tiếng cái chỉ aram chứ ăn mới tạo bị máu nó mua ta ăn mới tạo bị máu profit cài lá đôi ăn mật thiệt sai đời mẹ chủ quán cài là miền ăn cha nó pasama chỉ aram chỉ hay tiền chứ cài bà mẹ để cài là dập Paul tụi bán á chúng ta ăn tạo bị máu dập Paul nó có chúng ta ăn mới tạo bị máu đại dập mẹ Paul cài là nóไปđể miền ăn cha nó pasama chỉ aram đó cứ Paul có ăn mới tạo bị máu ai mẹ chỉ hay nó có ăn mới tạo bị máu này chân ai phân được biến để chỉ aram rồi bỏ Paul nó mua tha ăn mới tạo được biến chân sầm bột bỏ sầm lọc lư đó bỏ mệt bỏ ra tăng lư tận được biến tầm môi mới cần được biến đập pi mua được biến tầm môiแต่ก่อนแต่muaเขาcáiนี้ขนมขนาดได้ยังสนซ้อมอัดเชื้อไส้จำราญจังจำราญสมาธินั้นบางเอาแต่วิปัสสนาเนี่ยเชื้อไส้ก็ลดทุนtớiนี่จังมันตีนนะนั่นmua tha ăn mới tạo bị máu thấyพอเลยตัวบ้านก็ชมท่าอันนี้มันตับนี่เปลี่ยนทองได้จ้ะนึกว่าเอาตรงสบายมันปัตไตรดอกจ้ะนะมันไม่เจอกำลังเทียมเต็มยังศึกษาแต่ตามปัตไตรดอกคือเลิกล้างตามนั่นเต็มมวยติดพอเอาสบายอัมปีอัปปะในเหตุตะวิเมาอัปปะในเหตุตะวิเมานี้บ้านดอดไอเต็มบ้านดอดจัดได้รู้จักเกิดเลยปลุกปัญญาพิจารณาเคยจะบักถาสังขารจิตตุนะเราไม่การนับไปยังพิจารณาถ้าสองข้าจะตกจังเราไม่ไอ้เจ้าเราไม่รู้จักตอนมาห้าสึกได้ปรารถนาแต่ไอ้บอกครูนไอ้ก็ตกหรอกบางจังอ่อนน้องจะตกยังสบายพิจารณามันเตี้ยก็รู้พัดตอนมาห้าได้จ้ะนะรู้จักปีตอนห้าอุปาเตียนจังขนมขนาดได้จัดดมกอลมอมสมาขนมเรามูแต่มุ้ยเนี่ยจะจัดสงบเมียนกำลังคลั่งได้บอกประเตยขนมอะไรอย่างเงี้ยการล้างเมียนประหนึ่งเปลี่ยนเจร้อมประพฤติโดยอาการะแต่เมียนการดมกอตุกอย่าอ่อนเมียนดมกอตุกใส่กระทำมันจะเศร้าตึงอ่อนจังเนี่ยจะตุกนั่นคืออ่อนเมียนดมกอถ้าไอ้ที่เมียนไอ้จะซับที่จ้ะจังคือเมียนการดมกอตุกนั่นนี่มันไอ้นามวยตึงอ่อนสมมติต่อโซนจ้ะสมมติต่อโซนจังประเภทในการล้างโดยอันมันtạoเทียนนั่นแหละแต่ยังพิจารณาจังใส่หนึ่งแม่ก็จะวางการล้างขนมเมนไอเดียแม่จะวางการล้างขนมเมนไอเจรอแม่จะวางในการล้างมันในจัดสตุกตัวตามแม่อะไรแม่เอาประใบเนี่ยสตุกตามแม่แต่งอ่อนนึงจังขนมขณะใดยังจำรามสลสมาธิปัญญาช่วยทำแม่ไอเดียนะเนี่ยจังจัดด่าใส่หนึ่งแม่จะวางการล้างตุกข้านปัสนานะได้ยกตุกข้านปัสนาเจรอมนั่นจะให้นั่งเองได้ให้ท่าอันมันตะวิมาอยู่เลยจ้ะสมมติอันมันเอาสมตัวจ้ะอัปปะในเหตุตะวิมากันจะลองจะลองเปลี่ยนเลยจังโปรตับเทียบการล้างโดยอัปปนาเหตะวิมาในการล้างพอเอาสมัยทำไมนอกขณะได้อะไรอย่างเงี้ยชั่วโมงท่าอัปปนาเหตะวิมาอะไรอย่างเงี้ยอะไรอย่างพอก็ชั่วโมงท่าอัปปนาเหตะวิมาได้นะโยนจังนะจังไอ้ประเด็นเปลี่ยนได้เมียนไอเจรอมจังได้เมียนอัปปนาเหตะวิมานั่นเจรอมเนี่ยมาในอันได้เมียนไอ้เจ้าเมียนตกข้านปัสนานะตกข้านปัสนาวิปัสสนาเย็นในการล้างจังเป็นในเปลี่ยนได้เจรอมระบแม่เนาะก็ชมท่าอัปปนาเหตะวิมาได้จังแม่ก็ชมอัปปนาเหตะวิมาไอ้พอลก็ชมอัปปนาเหตะวิมาไอ้เป็นในเปลี่ยนก็ชมอัปปนาเหตะวิมาได้อัปปนาเหตะในเปลี่ยนได้จัง
Chẳng bởi niệm biến dương sắc sao tới dương khơi ta miền ấp bạc nạ hệ tạ niệm biến này muối ăn mệt tạ niệm biến muối 20 tiết ấy chén niệm biến 10 tiết cứ sân nhạ bị màu sân nhạ bị màu chỉ cho niệm biến ấy dòng mấy tiền bây để dương bị cha là nó chưa sai lục nẹt lá lô bị cha nó khơi song khaទាំងឡាយហ្នឹងជាអនត្តាលោកធ្ងន់មកខាងបាននេះខ្លះធ្ងន់ដោយទុក្ខានុបស្សនាខ្លះធ្ងន់ដោយអនិច្ចានុបស្សនាខ្លះធ្ងន់ដោយអនត្តានុបស្សនាចាអញ្ចឹងលោកពិចារណាឃើញរឿយៗថាមិនមែនយើងរបស់ខ្លួនទេអញ្ចឹងក្នុងគណៈដែលមគ្គជីវ័នកើតឡើងមគ្គជីវ័នកើតឡើងមគ្គជីវ័នជាហេតុដែរអញ្ចឹងមានប្រណិពានជាអារម្មណ៍ប្រព្រឹត្តទៅដោយអីចឹងដោយអាការៈសូន្យដែរចាអរិយមគ្គនោះឈ្មោះថាសញ្ញវិមោដែលភាពឃើញថារបស់ទាំងអស់មិនមានខ្លួនទេចារបស់សូត្រទៅទេអត់មានប្រកបវិជ្ជាអីបានទេមានខ្លួនមានប្រាណអីទេអញ្ចឹងក្នុងអរិយមគ្គនោះកើតឡើងក៏ឈ្មោះថាស្អីចឹងសញ្ញវិមោហើយផលកើតឡើងក៏ឈ្មោះសញ្ញវិមោឯប្រណិពានដែលកើតប្រោះអារម្មណ៍ដែលមានអនត្តានុបស្សនាជាអារម្មណ៍ហ្នឹងមគ្គផលនោះក៏ឈ្មោះវិមោឯនិព្វានក៏ឈ្មោះថាវិមោដែរទេវិមោបានន័យថាព្រះនិព្វានដែលមានមគ្គនិងផលជាអារម្មណ៍ឈ្មោះសញ្ញវិមោឯព្រះនិព្វានក៏ឈ្មោះថាវិមោសញ្ញវិមោនិព្វានដែរទេអញ្ចឹងយើងយល់អញ្ចឹងទេណាហ្នឹងគឺវិមោដែលយើងខ្ញុំបានបញ្ជាក់ជូនហើយវិមោដែលព្រះអង្គទ្រង់សម្ដែងចឹងក្នុងខណៈយើងចម្រើនចម្រើននៅក្នុងនេះគឺយើងខ្ញុំចង់ឲ្យពុទ្ធបរិស័ទស្គាល់អំពីចិត្តបន្តិចសិនហ្នឹងគឺយើងខ្ញុំបានបញ្យល់បាញ់មិញគឺឆ្លុះបញ្ចាំងទៅលើការដែលអប់រំចិត្តអាចប្រព្រឹត្តទៅដើម្បីបានព្រះនិព្វានប៉ុន្តែក៏ចង់ឲ្យពុទ្ធបរិស័ទបានយល់អំពីគណៈចិត្តខ្លះគណៈចិត្តគឺចិត្តដែលយើងបំពង់បំពេញនេះគឺជាចិត្តដែលសោយអារម្មណ៍ដឹងអារម្មណ៍អញ្ចឹងបុគ្គលចម្រើនសមថវិបស្សនាគឺបានដឹងឃើញជាបណ្ដាឲ្យប្រកបក្នុងគណៈដែលព្យាយាមចម្រើនហ្នឹងបរិបូរណ៍ទៅដោយបរមត្ថធម៌ដែលមានទំនាក់ទំនងជាប់គ្នាជាប្រព័ន្ធចាគឺមានមហាភូតរូប4ឧបាទេយ24ចិត្ត84ដួងចេតសិក52ដួងការបទធម៌ទាំងនេះប្រជុំចុះហើយតែងសត្វបុគ្គលឲ្យកាត់ចាស់ឈឺស្លាប់ក្នុងโลกនេះចាចិត្តចេតសិកនេះហើយដែលតែងតែប្រព្រឹត្តទៅជាកុសលក្តីអកុសលក្តីកើតរលត់ដែលមានក្នុងសន្តានចិត្តក្នុងគណៈដែលយើងមិនបានអប់រំទេតែញ៉ាំងឲ្យវត្តប្រសង្សារនេះយើងកើតចាស់ឈឺស្លាប់គ្មានទីបញ្ចប់ទេគ្មានទីបំផុតទេអញ្ចឹងចិត្តនេះមានឥទ្ធិពលខ្លាំងណាស់ក្នុងគណៈដែលយើងបានអប់រំហើយបានយល់ដឹងហើយបានជ្រះថ្លាហើយបានស្អាតផូរផង់ហើយបញ្ញាកើតឡើងពិចារណាឃើញនៅហេតុបច្ច័យដែលប្រព្រឹត្តទៅហើយក៏ឃើញថាចិត្តដែលដឹងអារម្មណ៍សន្សំអារម្មណ៍ចាំអារម្មណ៍នោះគឺគ្រាន់តែជាចិត្តប៉ុណ្ណោះអញ្ចឹងក្នុងគណៈដែលយើងដឹងថាត្រឹមតែចិត្តប៉ុណ្ណោះតើចិត្តនេះយ៉ាងម៉េចដែរទៀតបុគ្គលអ្នកចម្រើនភាវនាមានទាំងសមថៈមានទាំងវិបស្សនានេះការបើទៅរកទីស្ងាត់ក្តីបើន័យថាទាំងសមថៈទាំងវិបស្សនាមិនមែនទៅចម្រើននៅកន្លែងអ៊ូអែទេតើតែស្ទាត់ហើយបានរស់នៅក្នុងអ៊ូអែក៏បានដូចជាយើងចម្រើនសមាធិអញ្ចឹងយើងអប់រំចិត្តក្នុងសមាធិចេញពីសមាធិមកវិញទៅជីវិតប្រព្រឹត្តទៅធម្មតាក្នុងអរិយបទទាំង4ក៏ត្រូវកំណត់ដឹងអញ្ចឹងដូចគ្នាដើម្បីកុំឲ្យចិត្តនេះប្រកបដោយលោភៈទោសៈមោហៈទិដ្ឋិមេនះអ៊ីសាមច្ឆរិយៈជាដើមអញ្ចឹងពុទ្ធបរិស័ទទៅព្យាយាមអប់រំចិត្តនៅទីស្ងាត់ផ្ទះស្ងាត់អីហ្នឹងព្រះអង្គសម្ដែងថាខណៈចិត្តនេះគឺទាំងពេលសមាធិក្តីទាំងក្រៅសមាធិក្តីគឺមានកើតរលត់ដែលហៅថាចិត្តកើតឡើងហៅថាឧបាទកណៈនឹងមួយចិត្តដែលតាំងនៅហៅថតកណៈនឹងមួយហើយនឹងចិត្តដែលរត់ចុះហៅថាភវង្ខណៈនឹងមួយបានន័យថា3ខណៈហ្នឹងថតកណៈសំទោឧបាទកណៈថតកណៈនិងភវង្ខណៈចាចិត្តទាំង3នេះគេមានភារកិច្ចរក្សាជាតិកំណើតក្នុងភពជាមនុស្សជាសត្វជាប្រុសជាស្រីជាដើមនឹងគេរក្សាជាតិកំណើតនឹងមិនប្រែប្រួលថាទៅស្រីទៅជាប្រុសទៅជាស្រីទេអញ្ចឹងភវង្ខក្តីចិត្តដែលកើតឡើងរមែងរលត់មួយគណៈធំ
để trừ miền khả nặng tôi nhưng bay khả nặng group chất tiếng ó tiền group chất tiếng ó nó có miền khả nặng thống ai cho hai khả nặng môi khả nặng thống nó miền bay khả nặng tôi hay phổ biến cái chất này cao đồ lót rươn rồi ha nàoปัญญาประทัดชนยังอดดังบานนี่เตียนต่อแต่ปัญญาประไรบอกกวนบานโลกดังบานยังประทัดชนดังอดบานนี่ดังอดตอนนี่เตียนปัญญายังนึกเศร้านะฉันขณะได้รูปสมเลงเคลื่อนรอกพอตะเปะทางกราวเนี่ยได้มันตอนมาปักตุบสมุยเนี่ยอายตนะทางขนมได้เมียนประสาทรูปเจ็ดดาวนั้นคือมาในเรื่องหาตาจะขอบประสาทเขียนประสาทเจ็ดดาวนั้นจังเปะคืออัตตันจัดอัตตันการล้างทีจัดนั่งอัตตันการล้างในคลองผู้แบ่งได้จัดละลายทีโดยจะผู้แบ่งได้จัดนี่มันตอนคลายแต่จะจัดละลายทีจังประพฤติตรงสมได้ทำไมจังประพฤติตรงสมได้ถ้าเอาเนี่ยได้ปฏิบัตินั่งโยนปีขณะจัดการรถมันต่อในจะเรื่อยๆอย่างเลื่อนหรอฮะยังก่อนแต่ดังตามตรึกได้ฉันจังเต้นยังมันไอ้ดังต้อนเพราะตอนแต่ยังออกโรงพยาบาลเช้าอะไรก็เชียดนะไปทำปัญญาบานแต่เจออะไรบอกว่าแต่เจอมึงไอ้บานโยนดังบานนะบานคลาคลาโลดเอาปลาหอนั่งหลบดังสบายจนขณะชัดนี้การเรียนอย่างไม่ได้ถึงพระองค์ทรงสำแดงท่าชัดนี้การอรรถมันต่อគ្នាจะรุ่ยให้อย่างลื่นรหะมันไอ้ดังตามปัญญาเทียนมโนเทียบานเตจมพูปฐชนอย่างนี้ไปปัญญาในใจเด่นตอนแต่ยังดังท่ากรุบขณะได้ยังดับยังคุยสมาธินี้คือขณะชัดการมันต่อกันนี้การอรรถมันต่อกันนี้จังยังเตรียมตอบสันเดียนะตัวใบยังอัตตันดังตอนนะมันดังตอนเนี่ยปันใต้ยังดังตามกล่าวนะยังดังตามพระองค์สมได้พระองค์สมได้แต่ขณะชัดการอรรถเลื่อนระหะจังยังมือเคยยังการอรรถจังไม่ยังดังตาทมยังนะแต่หลงอัดนี่ยังอัดดังปันใต้เต้แต่เตรียมตอบเรียนดังมันได้ตามกล่าวเด่นยังดังมันตอนไม่แต่ดังตามกล่าวนะโยเลยกันดังตามกล่าวอย่าเปรียบโดยยังเรียนเนี่ยยังเรียนในปฐมศึกษาตำรามบานอดดอกตำรามบานอนุมันเด็ดเองเก๋ตาเรียนไปเตียบแต่กลัวมันจังเรียนไปปฐมให้บานเรียนเตอมัดเชี่ยวให้บานเตอดอมตามกล่าวจิตเตอจังยังเรียนตามลำดับเจ๊ก็ตามลำดับพ่อก็เอาตามลำดับอย่างนั้นไม่ปฏิบัติโดยเฉพาะเตียนยังศึกษาปีขณะเช็ดประพฤติตามปัญจทวีแต่มีลักษณะโดยมัดเด็กกันจังวิธีจัดนั้นมีนปีประกามันดูยังถึงอ้อนั้นกรบเจ็บสักถึงอ้อคือมีวิธีจัดโดยเฉพาะนะจัดการลดกันลองไอ้กันตามปัญจทวียังเคยตามจัดในการผู้แหวงในนึ่งสมาลายเตียนให้ท่าผู้แหวงกับจัดหนึ่งจังจัดได้การลดกันลองผู้แหวงกับจัดมวยขณะให้ก็มีนขณะจัดนั้นปีใบขณะติดการลดจงก้าบุญปรามประมุยหรือจงก้าประมุยปลใบบุญอย่างเดิมการลดเราดอดอกบุญขณะก็มีนได้อัดโดยขณีตีโดยสาอารมณ์อย่างการปักตุประบอารมณ์จังการบรรลุสำเร็จเคลื่อนรอจะดำนั้นมาปักหนึ่งรูปประสาทขังขนมนั้นมีในทางอัตไตตะผู้แวงอัตไตตะแวงได้ผู้แวงในขนมนั้นเกการรูปปะวันในทางอัตไตตะแวงนั้นมวยขณะผู้แวงกับจรณะมวยขณะผู้แวงกับกุปเชตกะมวยขณะรวมใบขณะนี้กลายลางอย่างวันในทางไปแต่นั้นไปปักใส่ผู้แวงโย่ผู้แวงจรณะโย่ให้บ้านผู้แวงจรณะนั้นวันในทางผู้แวงนั้นโย่ดับผู้แวงกุปเชตกะวันในทางประตับปิโย่ให้กัดประดับผู้แวงจ้าอัตไตตะผู้แวงนั้นคือกัดประดับใช่ใบนั้นกัดประดับให้บ้านวิธีจัดนี้ลางมากันและขณะจัดประต่อตีลางมากันไอ้เจ้ามากันตามปัญญาทวีนั่งตามเพลงเคยรูปวิธีจัดมือขณะนั้นบางในทัพเป็นนั้น